ដងចិននីការងារវិទ្យុដងចិន FM 98.30 មេហ្គាហឺតរាជពេញព្រមទាំងពុទ្ធបរិស័ទក្រុមទិសទីបានសេចក្តីថារាជធានីខេត្តរួមទាំងខេត្តបាត់ដំបងនេះបានរួមប្រារព្ធនៅបុណ្យមហាសង្ឃទានលើកទី11ដើម្បីប្រគេនផាន់ព្រះសង្ឃចំនួន 1000 អង្គនេះជាថ្ងៃដែលប្រកបដោយមហាមង្គលមួយក្នុងព្រះពុទ្ធសាសនាក៏ដូចជាក្នុងទឹកដីខេត្តបាត់ដំបងពិធីបុណ្យនេះប្រារព្ធចំថ្ងៃអាទិត្យ3កើតខែភទ្របទឆ្នាំថោះបញ្ញស័កពុទ្ធសករាជពុទ្ធសករាជ 2567 ត្រូវនៅថ្ងៃទី17 ខែកញ្ញាឆ្នាំ 2023 ដូច្នេះមុននឹងសម្ដែងពធទេសនាសូមនិមន្តពុទ្ធរស្មីយាមរដ្ឋសុភាព្រះគ្រូនុគុណក្រុងបាត់ដំបងបងប្អូនសុវិជ្ជាព្រះនាយកពុទ្ធិកសាកលវិទ្យាល័យសីនុរាជសាខាខេត្តបាត់ដំបងនិងព្រះវិជ្ជាកោវិទ្យសានព្រះរាជជាព្រះធម្មកថាចារ្យព្រះសង្ឃគ្រប់ព្រះអង្គលោកប្អូនបណ្ឌិតមហាបាសកពុទ្ធសាសនុបឋមដងចនីញាតិញោមពុទ្ធបរិស័ទអាយុដំលោកជំទាវសប្បុរសប្រុសស្រីទាំងអស់ដើម្បីបង្អោនចិត្តទាំងអស់គ្នានមស្ការចំពោះគុណព្រះរតនត្រ័យដូចតទៅសូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะริกะระยานะมาสักการថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹង
យក្រុមព្រះអង្គសតតែត្រង់នៅកម្លាំងទាំងប្របែកជ័យកពុទ្ធទាំងឡាយក៏មានកម្លាំងព្រះអរហន្តទាំងឡាយក៏មានខ្ញុំសូមចងនៅការរក្សាដោយតែជានៃកម្លាំងទាំងឡាយនោះដោយប្រការពួងសុណាខានតាំងសុមង្គលាំងសុភភាតាំងសុហតតាំងប្រណោសុមហតោចសុយថាង5ចារិពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលឈ្មោះថាជានាងហន្តរៈល្អជាមង្គលល្អជាពេលភ្លឺល្អជាខណៈល្អជាយាមល្អទានដែលបុគ្គលបានបូជាហើយដល់ព្រះមចារីបុគ្គលក្នុងពេលនោះឈ្មោះថាជាបូជាល្អបទាំងណាំងយកម្មវិជ្ជាកម្មបទាំងណាំងមនោកម្មបនិធិតេបទាំងណាក្នុងថ្ងៃនោះកាយកម្មក៏ឈ្មោះថានាំឲ្យមានក្តីចម្រើនវជ័យកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមនោកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនសេចក្តីប្រាថ្នាទាំងឡាយរបស់អ្នកទាំងនោះក៏ឈ្មោះនាំឲ្យមានសេចក្តីចម្រើនបទាំងណានៃកាតវានលភន្តបទាំងនៃបុគ្គលដែលបានធ្វើនៅកាយកម្មវជ័យកម្មមនោកម្មគួរសេចក្តីចម្រើនយ៉ាងនេះហើយក៏រមែងបាននៅប្រយោជន៍ដល់ចម្រើនទាំងឡាយចឹងថ្ងៃហ្នឹងថ្ងៃចម្រើនហើយញោមណាចឹងទោះបីជាពេលវេលាខ្លីយ៉ាងម៉េចក៏ដោយឲ្យតែចិត្តយើងស្ងប់1នាទីក៏ដោយក៏ឈ្មោះថាជីវិតនេះរស់នៅបានប្រសើរបំផុតខ្ញុំសូមគោរពចំពោះព្រះសិរីសក្យមុនីសัพពញូពុទ្ធដែលព្រះអង្គទ្រង់បរិនិព្វានទៅហើយដោយអនុបាទតិសេសនិព្វានធានក្នុងចន្លោះដើមសាទាំងគូចិត្តក្រុងកុសិនារាក្នុងបច្ចុប្បន្នសម័យដ៏មានកម្លាំងក្នុងថ្ងៃនៃនក្ខត្តឫក្សឈ្មោះអនុរាធាក្នុងថ្ងៃអង្គារយាមអង្គារជាតិថីពេញបូរមីខាងខ្នើតខេត្តពិសាខគំហរដូវឯណោះហងបើកណនីរៀបរាប់ចាប់ដើមតាំងពីថ្ងៃដែលព្រះបរមសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់រំលត់ខណ្ឌយាងចូលកាន់ព្រះបរមនិព្វានរហូតមកដល់សពថ្ងៃនេះព្រះពុទ្ធសាសនាបានកន្លងទៅហើយសោលសតិវសុត្តរៈចតុមេសាធិកៈឆសទ្ធិសង្វជ្ជរុត្តរៈបញ្ចសតាធិកានិវេសង្វជ្ជរៈសហសានិអតកន្តានិអហេសង្ឃគឺបាន16ថ្ងៃ
nâng buồn khai Phật sắc ra bị quan pram rồi học sắp rồi mùi cứ cần lòng tàu vào ngày khai năm Imasamang Panchopanakale Saksa Sangvajare Vasana Otomahe Hẹn trẹ bật tiệm mê xế Sóc cặp bậc hê tạ tì gia và tạ tì giang rẹ vị về rì Ây lâu ní Nâu nông và san nạ ở đâu Nằm thọ Bay cao ai hẹn trọ bọn Trâu nâng ngay ở tân Ngay hai năm ní Lô cầm nọt tốc chia bạch chia bọn là càng Anna kete kale Thuê tẹ sắc tị và sốt tà ra An thạc mê xa thì ca ní Hị cả mê sắc và xê nẹ Tết tăng sắc sang vạch trở rốt tà ra Chạ tốt xa ta thì ca ní Thuê sang vạch trở ra xa hạc xa ní Phổ vi sòn tay Chùm này hàng Phật Sát Na Này hàng Anna con Nâu xal Bị bọn buồn rồi Sam sập bay năm Có dừng học cùng phấn Chẳng nâu xal bị bọn buồn rồi Sam sập bay năm Phẩm bay khai đôi ẩm na Nơi ở thất cơ miên Nâng đọc bít ngay Bốc sở đây ca Tăng bay bà ca Tây tắc Bạch chụp bọn là nà con môn cõi rùm bình chôl khné Trâu chia bà phút xa sẵn nạc ca Cốp con pram pon Prem xa đói bò rị bô Hô xa thờ vô hay xa thờ xăm Bà rọ pro srei thằng lai Nốc nông vệ rô ca Bà cọp đôi mà ha mong con ní Nhông của nà mạc hiếp Tiếng bì rô Cứ Chỉ mối nâng Preh bị chia cầu vấn san thờ rên Nâng nhông của nạt mạc hiếp Nhiệt nhôm Bạn squal khắc Mình squal khắc Nâng ai Miền rung nó nâng srap Lúc ôn đông trần ni nâng Flop nỉ môn Đôi chế tàu xìm riêng Tại ат bàn Đời xa tàu Sri Lanka Chẳng từ Bên ní Nông và sàn ở đầu ní các bạn tự tuôn Đói sạch đấy chè là Như này Tại vì mình sẵn mình Sman tại vớ Nông quan Bất thì các vật chia lại ưng thuông Khỏm xua bởi hẳn nụ con là đăng Phần đàn xua nó sập hẹn mà con nụ con đăng Và nụ con tôi nòm chun màu Có con cái nào Nâng Hãy đôi chia Lư tha Lục hôn Bình đất đông chân đi nắng Bàn trẻ là Nòm nhiệt nhôm Và kê nó rọt giọt mùi tiết nhôm đó Đó là ưng thuông Vật chia lại ưng thuông bò Sầm rạp Preh song Prao pra Chỉ bàn mà nét rọt giọt Nâng alpha Nâng ai Hay tà lai bà mán Quy mơn buôn quan Nhiệt nhôm chênh ta Mà rồi mà nét rốt này Chào anh chăng nè Buồn xua mình lưu ta mau bị ngay nè Nâng Ây lâu ní Thăm mà tê sà na Rồi biết bó chà về xa chì nê kê phí Nhông của nạt mà hiếp tiếng phí rung Nâng xong màu ca Ở nhiệt nhôm Bằng ổn chất Ngăn và hai chia Cả lạc mau lấy tớ bạn này vào Ngăn tớ Đầm bày đâm vật hố Vô Hòn nà để xong Rồi nó không cơ tiên hơi Hay màu bị ngay nè Đầm bấy Vô nô rút vật hố Nhông của nạt mà hiếp Sân là mất thà chia bởi mà hạt thái Lục ôn bởi vì chia cầu vấn Sân là mất tế na ngày nít thà chia bởi hẳn lục thai
về anu thai nông hà thai nó mà trâu hai nhận vô mà chặt chiêng lô vô là ngày thầy lô có chia thăm cắt ca cha là ba để nhận nhôm squal nữa nè lâu ní nhôm của nát má cầm ao hạt pe nữa săn ở mặt và niệm tê na chia boj cắt thái nâng về sai cắt thái đừng bơm hạt thái nâng bơm nó thái xòm cua tam can và lía nâng sập đai nấu bột thô tê na xong cả nam và chặt trong cổ ong nhiệt nhúng bằng bao chặt đâm đôi sự đây của rút chẳng học nía xong ác nô mô tần đi ao sau anh nốt hề rẹ mình nía anh nốt hai đôi chìm ra hay lâu ní tẹt tuông nâng mà há xong cả tiền bạn đại tiến với chụp quốcប្រសង់ đòi trơn mùi con ong nhé có chăn tốc tha chia tiên đọc cầm rò mùi chẳng hái ban chia Isra thức ở đấy sơ mấy đàm tiên sơ mấy đàm bon nắng đặt ha chia bon mà ha xong khẽ tiền là ngày triệt tiên đại với vaiประเคนโบเจียจุ่มพวกประสังได้พวกมือนะเพื่ออย่างไม่เอาจุ่มพวกกับจุ่มพวกสังฮักเนี่ยนุไทยส่งไปใส่จีนีโมตนีโยมเย็นมองไปมาเนี่ยสมบัติให้นั่งธรรมะเยี่ยมงานโยมเย็นเลยไอ้ตอนเป็นมาเนี่ยมีเรานั่งก็เลือกงานโยมได้โยมอ่านตัวงานเงียบได้เตอร์นั่นก็ไปได้นะโยมจังกับมาเพียบโยมเย็นงานบ้านเมืองกำลังเยี่ยมโยมเย็นมันงานเต็มมอเตอร์เต็มมาเนี่ยเออสลับเลยป่าให้สมกราบไหว้องค์คุณจุนปูคนประโคตประทอประซองเจียองไม่จักดาวดิสิกเลยกุรุสมกราบไหว้องค์คุณสมบัติประโคตเทจินนีนังสมบัติครุพระองค์สมกราบไหว้องค์คุณพระเรียจีนนะครุพระองค์พระมันใจซองนึกนองตึกใดในไทยปัตตมบองสมกราบไหว้องค์คุณประเทศรังประเทศแรกครุพระองค์แต่บางโชรูนองกรรมวิธีบนนี้ในกระทรวงการคลังคนเกี่ยวกับแต่บางคนบอกตัวพ่อในขนมกิจกรรมวิธีไงเล็กคือพาบางรมจำตัวตัวจึงหันมหาซองตัวเตียนให้ผสมจิมรานก็ดอนโยนยิบพุทธบริษัทต่างอ้อแต่บานชื่อโมกจิมมจักเตียนในขนมไงนี้ยมประกาศนาธนาเพียงก็ทรงตัวทรงเวลีเอากะดังใบพลาดไหลสำแดงประทอนนี่ทวายประเกณฑ์จูนตามสำนาเตี้ยกันลึกในกรรมวิธีบนคือเตียนนะโยมเตียนเนี่ยเตียเทียบอยู่ปัจจัยเนาะแปรถาเอาแปรถาอมเน่าเปลี่ยนเนี่ยนั่งเอาตีก็เมียนใบก็เมียนบอกที่เอาตีที่เอาทอมมาเตียนมวยที่เอาอย่างมีเสตียนมวยทอมมาเตียนโดยสันดัดกระปงแต่ปเตียนจูนโยมเย็นนั่งที่ให้ถ้าทอมมาเตียนแต่มีเสตียนเตียนมือเคยจับบ้านปะปอลเต้าอันนั้นคือให้ถ้ามีเสตียนมือเคยโดยเครื่องประจัยบ้วนจึงหันบรรณบาตเจดำอภัยเตียนคือเอาอย่าภัยดอลสักประกอบตัดดอยตัดจัดเมตาดอกแรงจาบไอเจดำจังเตอให้ดอลเตียนขนมตีนนี้สังกตงนไปเลอมิสักแปรทันเตะแปรทันนุยวิจิเครื่องเตะนาได้จบจิมเปียจิมวยโลกทอจรานวิเตียจรานบานจรานโลกจรานจองบานแทนเตียเตียนั่งเตียปัจจัยบุญ
กดบองสบายไตรจิโปจึงหันบรรณบาตเสนาสนะกิเลียนเพสิเจียน้องตีนี่คือสันได้แต่เลยจึงหันนะมีสักนี่มีเสตียนนี่น้องตีนี่ใจจิปีแต่เตียนเตยจิปาได้ปกกลิกระเตียนให้นังซองกระเตียนมันแมนอัดพอลเลยสัตบานพอลตั้งอ้อกรณาบุษองกระเตียนบานรอบมันอ้อปาได้ปกลิกระเตียนรอบอ้อโดยจีเอาดอลมนุษย์เมียนซัลบานปะแนมนุษย์อัดซัลบานปะนอตอนนั้นเบิดตังเจ็ดทัศองกระเตียนให้รอบแรงอ้อรอบแรงอ้อซองกระเตียนให้นังปาได้ปกลิกระเตียนนั่งไปขอขณีตะแนปาได้ปกลิกระเตียนประเกณฑ์ลูกขโมยอังลูกอมอังประเกณฑ์ลูกครูนี่ลูกครูนุ่จอมชมัวธรรมดองย่อจึงหันมาวัดมาประเกณฑ์ลูกขโมยแต่มันจูบลูกขโมยยัวตะวิ่งลูกนาก็มันใจประเกณฑ์ได้อันนั้นปาได้ปกลิกระเตียนนะเป็นสะเพอแต่ประเกณฑ์โลกประเกณฑ์แต่ลูกใจแต่ลูกใจอดเนื้ออดชุบยัวตะวิ่งได้ถ้าสะเพอมันไอ้ได้ไงเรายังมาประเกณฑ์เปลี่ยนบ้านกับปันแต่ตอนละเปียจึงหันนั้นยัวตะวิ่งเอาโปรนายมาหมองเหมือนจะมาประเกณฑ์เปลี่ยนได้ให้ชุบประเตียงย่อยได้แต่มาทำมาประเกณฑ์ลูกขโมยลูกใจแต่มันชุบยัวตะวิ่งเนี่ยอันนั้นคือให้ปาได้ปกลิกระเตียนประเกณฑ์จุ่มตัวบานบอลได้ตอนใต้ซ่องกระเตียนขณะรอบมันออกซ่องกระเตียนโลกสันไดตีมวยเอาเตียนดอลอบผาเตาซ่องคือแตงคือเขาก็ได้คือเขานี่ก็ได้เมียนประพุทธจิตเตียนตีปีเอาเตียนดอลอบผาเตาซ่องได้ประพุทธแรงเตียนมัดแต่ห้อยอัดเมียนประพุทธในเท่ปันดาเรายังอัดเมียนคือเขานี่เท่ให้ตีใบเอาเตียนดอลคือเขาซ่องอัดยอสามมันเลยได้ปัญหาเอาจะผิดข้อซองขนมพุทธศาสนามันโดนเอาถึงอ้อแต่ตีบ้วนเอาเตียนดอลผิดข้อนี้ซองเอาจะผิดข้อนี้เอาถึงอ้ออัดผิดข้อแต่ได้ผิดข้ออัดเอาเด้ตีพรำเอาเตียนดอลผิดข้อแดงนิมนต์อัมพีสำนักอบเตาซองที่ไปวัดให้นิมนต์ปีสำนักผิดข้อนั่งผิดข้อในสองท่านนิมนต์ผิดข้อดอกอองหรือมาเพยอองแต่กิจักอองนาเมาอองดงอยซองให้ดอลตีประมวยเอาเตียนดอลปีเข้าแต่เกนิมนต์แต่อัมพีสำนักปีเข้าซองเลยไปวัดนิมนต์บานอองนาเมาทับบุญอองหรือปรามอองกิจักอองนาเมาอองดังไงซองให้ตีผมเตลเอาเตียนดอลปีเข้าในได้นิมนต์จมพูอัมพีสำนักปีเข้าในซองอันนั้นเกี่ยหายคาบานที่เขาหนีมานั่งองน้ำมันควอลเลยบองโอนเย็ดมันเย็ดไอ้มันดังที่ปัญหาตะเกียนิมนต์มาส่องจังส่องขเตียนโดยโยมเธอตามเตี้ยเมียนสำได้ประเจียจรานนะสะเพยธรรมดายังมือนั่นคือสะเพยปัสนาอภิธรรมก็เมียนอภิธรรมมัตตสังกหะก็เมียนส่องขเตียนเมียนพอจรานก็เมียนไอ้สะเพยไตรรอดวินิชัยก็เมียนไอ้สำคัญบำพดในขนมสะเพยจับเป็นในเยติประชุมวิธีบนก็เมียนเริ่มในเยประเจียงแจ้ถ้าเบิกเกตนิมนต์ซองกระเตียนนังไอ้บานติดโคมาได้สามมันได้กิจัดมาเอาแต่เคยกระหอมลงหายขาซองเท่ในขนมเตะขนาวิเพียงกระโซ่ใบดอกเพียมาเพยกับใบไปเจียปราทาต่อเติมมุกก็ดอกหนักโกตระผู้ซองเกิดลายขนมโลกเมียนไปจิบกระนักกระหอมเสียดเจียนังจองก็ได้สมกอขาซองให้เนี่ยเธอเตียนจุดโพซองนั้นอัดจัดผักโกนนาใจนาที่เอาแต่ซองตั้งจัดเธอเตียนในแต่บานบนรอบมันอ๋อโอ้ยแต่บานบนให้เอาตื้อเอาไม่บานเตียนไอ้แต่เขามันเสียคลานลูกนี่มันเสียคลานลูกนู่นตีแต่จังมันเธอบนจมูกแกจะสลับเตยโกนที่เธอบนจมูกลูกน้องยังอัดบานตัวเล็กตัวยังอัดเกรดอจมูกยังเตะขนาวิแทงกระโซดเทียมาเพยตุ่มใบลูกไปเจียปราบรูดสายหายขาดอกหนักโกตระผู้ซองเกิดเลยจะตีกระหอมไหมเนาะ
ចងក្បាលចងចិត្តជាឬក៏សៀតតិចចងកដៃឲ្យតែគេតាំងចិត្តធ្វើជាមួយសង្ឃនៅតែបានបនរាប់មិនអស់មិនថាប្រកាន់ថារីភិក្ខុសង្ឃអត់យកសាមណេរទេតលភិក្ខុបានសង្ឃមិនមែនទេសង្ឃកម្មធ្វើទានធ្វើសង្ឃកម្មតលតែភិក្ខុក៏ប៉ុន្តែសង្ឃទាននេះធ្វើទានសាមណេរក៏រាប់ថាសង្ឃដែរនៅក្នុងមង្គលដ្ឋទីបនីភាគ3ទំព័រ25និយាយពីរឿងសង្ឃទាននេះឲ្យច្បាស់ចាស់សូម្បីអាចារ្យចាប់ពិនក៏លើកចេញពីមង្គលដ្ឋទីបនីភាគ3ទំព័រ25និយាយពីសង្ឃមាន2ប្រភេទហ្នឹងឯងសង្ឃកម្មមួយសង្ឃទានមួយសង្ឃទានរាប់ទាំងសាមណេរដោយឲ្យតែសង្ឃចាត់មកត្រូវវេនលោកមកទទួលអានឹងសង្ឃទានហើយអញ្ចឹងនឹងពាក្យថាសង្ឃទានអាចទទួលបានសាមណេរដោយភិក្ខុដោយឲ្យតែគេនិមន្តពីសំណាក់សង្ឃថា3អង្គ4អង្គអានឹងបានជាសង្ឃទានប៉ុន្តែចេះញោមញាតិខ្លះគាត់ធ្លាក់ទឹកចិត្តអញនិមន្តចង់បានលោកភិក្ខុ4អង្គស្រាប់តែឲ្យមកនេម2អង្គចិត្តដល់អង្គចិត្តទាននឹងធ្លាក់ពីសង្ឃទានមកបាដិកពលិកទានអ្នកខ្លះនិមន្តលោកសង្ឃទានតែ2អង្គឯងស្រាប់តែឲ្យមកសិតទៅលោកនេមអញវេសង្ឃមិនមិនកើតទៅឲ្យមកសិតទៅនេមអញ្ចឹងថាបល័យវេសង្ឃទានចេះតែវេទៅសង្ឃដែលគេនិមន្តពីសំណាក់សង្ឃមកពីចាត់មកសាមណេរនឹងក៏សង្ឃដែរប៉ុន្តែមិនអញ្ចឹងឯណាតលភិក្ខុហើយបើតាំងចិត្តអញ្ចឹងបុណ្យនឹងវាធ្លាក់បាត់ទៅហើយលែងសង្ឃទានហើយវាទៅជាបដិកពលិកទានបុណ្យទៀតហើយចុះបើចង់សង្ឃទានគិតតែម៉េចគិតថាលោកនេនក៏ដោយភិក្ខុក៏ដោយតែគេចាត់អង្គណាមកអង្គនឹងហើយបានជានៅក្នុងមង្គលទីបនីលោកបញ្ជាក់ថាអញ្ចេះចាស់ក្តីក្មេងទៅដេញតានឹងទៅមួយជើងទៀតតានឹងល្អូហើយមុនលោកមកព្រឹកទៅត្រូវចាស់សោះចង់បានតែលោកចាស់ហើយលោកនេន4អង្គនោះសិតអរហន្តញោមកោពោះក្រូចអត់ចង្ហាន់ពីល្ងាចហើយអត់មកព្រឹកទៀតឥឡូវថ្ងៃហើយគេមកឲ្យឯងឆាន់ទៀតក្តៅអាពោះហ្នឹងក្តៅដល់ប្អិនក្តៅឆេវនៅស្រុកនេះអញចុះទៅសិនចុះមកនិមិត្តធ្វើលោកចាស់មហាសែនចាស់ឲ្យបត្រាដើរចុងរួចតានឹងកំពុងល្អូយាយនេះចង់រត់ទៅលោកចាស់ហាហើយចុះលោកចាស់មកពីណាអូត្រូវហ្មងអញកំពុងចង់បានលោកចាស់បានលោកចាស់មែនញោមមកជួយអូសដៃផងជួយទាញផងជួយរុំផងតោះទៅផ្ទះខ្ញុំកណាអណាប៉ុណ្ណេះយាយមកក៏សប្បាយចិត្តដែរស្រាប់តែដល់ផ្ទះនោះមានឯណាលោកចាស់នឹងឃើញតែសាមណេរដាក់កគូតថ្វាយគុំសាមណេរនឹងទាំងហងយាយខាងងាប់បានលោកចាស់មកខំអលោកឈួតថ្វាយគុំចៅខ្លួនឯងបានលោកនឹងកំណាញ់រឹតណែបើចឹងអូលោកចាស់នឹងចេញលោកមិនអង្គុយខាងលើលោកនេនតែអង្គុយពីក្រោមលោកនេននិយាយថាលោកនេះផ្ដេសផ្ដាស់អីលើនោះមិនអង្គុយមកអង្គុយក្រោមលោកនេនអូចេញតានេះមកអូតាវាឯងចាប់ដៃមកខាងអញចាប់មកខាងម្នាក់ទាញដៃលោកទាញទៅមិនទៅសោះលោកធ្វើមិនឲ្យទៅដល់និយាយនឹងទាញខ្លាំងលោកធ្វើឲ្យទៅដួលងាក្រោយពីងើបឡើងទៀតលោកនេះខ្លាំងផងចាស់បានសម្ដែងរឹតចេញមកប្រអិនសោះឥឡូវវាដល់ម៉ោងថ្ងៃត្រង់ហើយមិនដឹងធ្វើម៉េចទេឲ្យលោកនេន4អង្គនឹងឆាន់លោកឆាន់រួចត្រាច់មួយអង្គចេញតាមប្រហោងអានិបមួយអង្គចេញតាមជាងមួយអង្គតាមប្រឡោះក្បឿងហោះឲ្យព្រុចទៅបាត់អស់បាននិយាយនឹងលាន់មាត់ថាយីលោកក្មេងនេះសិតអរហន្តតើទៅដល់វត្តគេមិនដឹងថាអរហន្តទេគេសួរថាម៉េចលោកនេនទៅបន់គេឆ្ងាញ់អត់មានឆាន់នេះឲ្យឯងតម្រាំបានឆាន់ឲ្យឯងទៅអង្គុយនឹងលបងគេថាក្មេងពេកតូចពេកហើយចុះនេនឯងខឹងណាស់អត់ខឹងណាពីខោខ្លះចាប់ទៅហេលោកនេះអត់ខឹងពួតខ្លួនថាឯងបានគុណពិសេសបថុជនណាក៏ខឹងដែរលោកនឹងបរាជិកពួតគុណពិសេសបានប្រពុតជ្រាបដឹងគេយករឿងនឹងទៅទូលព្រះអង្គថាភិក្ខុសង្ឃព្រះអរហន្តលោកមិនចេះអួតទេលោកនិយាយជាការពិតដែរបានភ្ញាក់ខ្លួនថាអូលោកនេននឹងសិតតែសម្រេចអរហន្តសោះហើយចានេះលើកទឹកចិត្តញោមញាតិពីពាក្យមង្គលដ្ឋទីបនីនិងទស្សនាវិភាំងកសោតដែលបានបញ្ជាក់មកពាក្យថាសង្ឃទានខុសពីសង្ឃកម្មតលតែភិក្ខុឯសង្ឃទានសាមណេរក៏ដោយឲ្យតែគេចាត់មកអានឹងសង្ឃទាំងអស់ហើយដល់មហាសង្ឃទានគឺសង្ឃទាននឹងធំច្រើនណាស់ដល់1000អង្គញោមញាតិ
ก็จานได้ในมหาสังฆเตียนขยำกันนะเบาสายบานปนัยเลยลูกคลาคาสมสันดักมิตาเชียสายสมนิมนต์เชียเชียสาธุจังยินโยมบานดำเนินอายุการนำจากกรุปอ๋องยินโยมกดบริษัทซับรอปลอดใจทั้งหลายจังบัดจุ่มลายนะดันเปลี่ยนนุษย์ไทยโอนบานในดีกรอบนั้นอย่างบทหาปึ้งสดานองสำนวนนั้นถูกยมกันนะสู้แต่ปีซ่องกับเตียนนี่เองเปลี่ยนนุษย์ไทยดำเนินอายุบานเจียมบันมิ้งนะฮะซ่องกับเตียนนั้นkhông bị xong cầm nếu thật xong tiền nắng cứ ông mà thật buồn ông thì không bị ông cả ban sao mà nên bị ông mà tiếng cả ban hay đây được chuyện từ trong bệnh mình nắng thầm nên sao mà lấy chia ra đó buồn ông này cái tàu từ tuần hoàn nhưng mà nói trong bệnh chết mình đang sầm lúa mình hay tiền chốc và nhiệt nhôm bất bởi rằng chưa mình trả tiền cắt dồn hơi tha hol tiền để quát bàn với chuẩn phụ sòng đi miền thăng lan để sòng trơn cắt lại mình bàn với chuẩn phụ sòng đi hai quát dồn hơi tiền để quát với phải chay buồn cái đây ấy nắng đó là những món buồn ong nó bằng cốc xong là tiền là ngày hay sạp đal của cha và cá lực hơn thập phải xong cả miền tây nhé rồi bọn cái trà mình trắng nhiệt nhiều mà mình muốn được xong là tiền của cha buồn đấy chắc là mà ăn từ cả lục của cha nó ai vì chỉ xong là tiền chừng phu xong bàn đáy rứ dòng mạch hạt nẹm lọt hài xong được ra chân liền ông ngân hái đài nhom cả là lọt chuột bật tẹt lục nia là rọt nam là hôm đó lúc nên cả ná ọt nơi chán đốt ngô từ vọt vinh của miền này chả có thà về mình cao thế miền tầm mà ông về chỉ xong mình cao pro bát ăn cái hít đạt thà bờ mà ông pi ông về chỉ bọc cul buồn ông tới về chỉ xong bát ăn cái hít chẳng bạn là tham gia thà cái hít nâng cao môn cái pi miệng cái lát cái pi cái ní cao cao nâng cái hít cao cao nên na ta sẽ phải chăm thu cái sẽอาตมาตะเกียบมีป้นเลิกล้างที่เรื่องกาเววิธีสักนองกาเวเต้ให้บัสันเชียเลิกปีหมาองปีองใบองบวนองก็ได้เอาแต่ตังจัดจีซองเวจีซองบ้านยงกันนะโยตามกะปีดาวโยตามตะไคร้ใบดอกนึงอัฐกถาออกปัญหาเตเวบานตั้งเนาะไอวิธีได้เกิดแต่งค่ะปีองเวงใช่ใบองเวงจอมน้องอันน้องยืนเวตามน้องก็บ้านใบยืนมาองก็ได้เวในแต่ซองแต่ขลักตีแม่นั่นก็บานได้แล้วเขาดอลปันนะโลกแต่มาองด้วยกุ้งในกระไรนั้นหรือว่าไปจัดมาแต่มาองเลยไอ้เสียตาจ้าเวจีซองกระเตียนนะมองแค่เอามือขนมรงวงนั้นดอกปีหัดตัวมาจับเบอร์สันเจ็ดดอกปีหัดนั่งเมียนติโคนานในขนมนั่งได้บานจุ่มไหนนั่งได้เบอร์อดเมียนเนี่ยคัดคานเอาเตยเจจึงหันปกโพลชันนำรองได้ตั้งแต่เบอร์เมียนลงมาปอนอ๋องนิมนต์เจาะหัดตะปะนี้ขบาจั่วโจลมาขนมรงวงดอกปีหัดไอ้เกเวจึงหันหรือก็ระบอบนั้นเกเวจะส่องแต่เตียนแต่มาอองนั้นปันดันโลกดอกปีอองเตียนจอมหัตถบานั้นก็ไตรบานจุ่มไหนต้องออกเนี่ยโลกมาปอนอองแต่ในขนมดอกปีหัดแต่ขบาจั่วโจลมาดอนแล้วก็ไตรเมียนอำนาจต้องออกเนี่ยได้อันนี้ลูกค้าปันแน่เบิกขนมกับปีด้านคืออัดปัญหาได้เวบานมาอองก็ได้ปีอองก็ได้เวจะส่องกับเตียนบ้านปันจะไปกับฮิตแต่งมาใจเวจะส่องเดือดล้วนเวจะบกโกเดือดล้วนอันนั้นนอมเมียนปัญหาขอบปีอัฐกถานะสมนิมนต์จีดีสามหกอนุทิเรศมันนี้ละนุทัยดำเนินอายุก็ไปสร้างปรใส่ต่างลายเนี่ยบางเชียงเชยมอหายอย่างหอกนักสะดำอ่อยตอนรวบยมขนาดม้าหลอดจูบเรื่องเจ็ดสไลมุ้ยขนมวัดกำนาดล้วนไอ้บัวหาย
ត្រូវថ្ងៃសិលថ្ងៃបោសតសិលប្រទូចៅតិកាអស់លោកវិខទៅហើយមានញោមមួយគាត់ជារាហើយស្រុកខ្ញុំកណាតមកធៀបតែខែភាសាហ្នឹងទឹកជីកទូហ្នឹងហើយហើយញោមឧបាសកម្នាក់គាត់រក្សាឧបោសថសិលតាំងពីក្មេងក៏ភាសាសិលឧបោសថទៀតញោមចឹងគុណចាវិការចាត់លោក3អង្គទៅព្រោះសាមណេរលោកនេនសាមណេរដល់ទូកកូនក្មេងម្នាក់ដល់ទូកទៅឲ្យសិលខនទៅដល់មិនទាន់បានគង់ស្រួលបួលគាត់ចេញពីក្នុងបន្ទប់មកហើយព្រះចៅអធិការនេះចំទៅមកឯនឹងរក្សាឧបោសថសិលឲ្យលោកនេនមកឲ្យសិលបាទឲ្យលោកនេនមកឲ្យសិលទៅនិមន្តលោកទៅវិញលោកនេនឲ្យនិមន្តដល់ទូកមកវិញមកញាតិញោមអត់ឲ្យសិលគាត់ថាគាត់មិនទទួលសិលពីលោកនេនទេដល់លោកភិក្ខុបានគាត់ទទួលសិលនេះមានអ្នកប្រកាន់អញ្ចឹងទៀតទេញោមហ្នឹងហើយបងលោកនេនឲ្យសិលមិនឲ្យទៀតក៏មិនទទួលហ្នឹងហើយប្រសពនោះលោករៀងខៃរៃដែរមកដល់វត្តលោកនេនថ្វាយគុំប្រាប់ថាអញ្ចឹងខាងលោកតាហ្នឹងគាត់អត់ទទួលសិលពីលោកនេននេះទីគុណអញ្ចឹងទីគុណមិនទៅខ្លួនឯងទៅលោកនេនថាចុះតាហ្នឹងឯងក៏ប្រកាន់ទេនោះទៅលោកនេនឯងមិនទៅវិញដៃលោកនេនទៅចុះទូកទៅវិញយំទៅមកព្រឹកនោះ3ដងដល់ថ្ងៃត្រង់ដល់ម៉ោង7ខាងត្រង់ម៉ោង10ដូចគុណទៅមួយលោកនេននឹងមកទៅជាមួយលោកនេនទៅអញ្ចឹងបានលោកតានឹងមកថ្វាយគុំទទួលហើយណាហ្នឹងឯងដូចគុណឯងគង់នៅវត្តអត់និមន្តមកចាក់លោកនេនឲ្យមកកាលណាមិនសុំសិលជាមួយលោកនេនទេថាអត់អីទេឥឡូវអាត្មាមកហើយអញ្ចឹងញោមឯងសុំសិលទៅហើយគណៈសុំសិលជាមួយលោកភិក្ខុហើយតែគុណជាចៅតកាទៀតអញ្ចឹងគណៈត្រូវសុំសិលហើយគាត់អរតនីសិលបោសតសិលដល់ពេលឲ្យសិលតែគុណធំមានឲ្យណាញាតិញោមឲ្យលោកនេនឲ្យដែរឲ្យលោកនេនគាត់អត់ចង់ទទួលបាទតែគុណថាតែឯងទទួលមិនទទួលបានមិនទៅវិញទទួលពីលោកនេនវិញទៅហ្នឹងហើយចិត្តទៅមកព្រឹកចិត្តហួសថ្ងៃត្រង់បានសិលពីលោកនេនវិញក៏ដែរហ្នឹងហើយចឹងបានតែគុណលោកសំដែងប្រាប់ណាហ្នឹងហើយក្នុងលោកនេះគេមិនឲ្យមើលងាយហេតុ4យ៉ាងនោះស្អីទី1សកម្មណៈអ្នកបួសហ្នឹងណាបងហ្នឹងហើយថាសាមណេរក្តីភិក្ខុក្តីមិនឲ្យយើងជាក្រហោះហ្នឹងប្រមាថមើលងាយទេព្រោះវាអាចនាំឲ្យយើងធ្លាក់ទៅក្នុងអបាយភូមិបានទី2គេមិនឲ្យមើលងាយសត្វឬក៏អ្នកដឹកនាំប្រទេសទោះបីអ្នកដឹងនៅក្មេងតូចអីក៏ដោយប៉ុន្តែអ្នកហ្នឹងមានអាជ្ញាអាចធ្វើឲ្យយើងវិនិច្ឆ័យបានយល់ណាគេមិនឲ្យប្រមាថមើលងាយពេកប្រហែលទេហ្នឹងហើយទី3ភ្លើងណាភ្លើងអាហ្នឹងចំមកភ្លើងមកទោះបីតែបន្តិចក៏ដោយសូម្បីភ្លើងទៅទុយបរិយអីចឹងគេទេចោលមិនស្រួលឆេះបានញញោមណាឆេះផ្ទះយើងទាំងមូលអស់បានទី4អាសេរពឹសទោះបីវាតូចអីក៏ដោយតែយើងពេញប្រហែលវាអាចចិត្តយើងស្លាប់ហ្នឹងហើយអញ្ចឹងបើញាតិញោមណាធ្លាប់ប៉ះរឿងអញ្ចឹងត្រូវតែស្វែងយល់ណាឲ្យយល់ក្នុងចិត្តទាំងអស់គ្នាដើម្បីអាចធ្វើនៅបុណ្យកុសលហើយជាមនុស្សឆ្លាតវាងវៃណាក្នុងការបំពេញនៅបុណ្យទាំងឡាយព្រោះសូមអនុមោទនាបុណ្យ
mình nghĩ là nước hệ đấy à vào sau nước hai đặc biệt là dụ nhưng mà ná trong cần đăng bằng to tiên nó dù sầm nuôi mình thành tiên thành chọc tiền đây kịch vơi chủng phu sòng năng miền thal dạng mạch này nữa chỉ thầm miền thật than cái đây chỉ bóc liên thật than cái đấy xong mà nước hai ôn nè mình chạy một mớ hát nè nước hai ở bậc Brahma Thai đôi chấm ràn tiên đại phư đau sự đây chỉ đẹp là nâng từ tua bàn thọ chia bậcประกอบ bậc nông dạng canh cha râm nắng lục thà sông bay từ riệp tầng vai chi tê và đa phần ly nắng co rồi mấy bàn thọ là này xong chiaประกอบ sắp cả bàn tầng ông nghe ao ấy từ tua bàn nâng đôi lục sâu ăn nàng bàn nàng á vật tô hào tệ văn là tô nà ao sum cốt mua thà ao po nà ao bái mua thà ao cầm lăng nà ao diên ao kỳ chi lan chỉ muối mua thà ao xịt đầy sóc nà ao bát tít mua thà ao phê lư ao là bò rõ rầm bèn bàn là bò lõ hai ao là bò lư rầm bèn bàn là bò lư anh xong đây mẹ thuê tiến cứ tràn phần tay dương ai rọp cùl máu đau lây thả nè ao tiên cứ ở men ban nơi xịt đây sóc chùm rong chùm rán từ tua ban rồi bỏ dương ao nâng lan vinh tầng óc tay nâng từ tua bàn đôi để lúc riệp rọp thả bỏ hô cho nè sạc bệ giàu hào tệ nè ao tiến rồi mấy chỉ ti sờ lanh đây mà nuôi tầng lại nè cầm nánh kia ọt sơi trôi chân ọt miền mật nè chật từ lấy giờ bầu mật à tiền nắng mật ta đi cần đợt tệ tiền a chong mật bàn sầm tao sắc pare sa khởi chân tệ bộ sọc bờ rọ mà nuôi lõ trôi chắc mà sẹt cúp chỉ môi nè ao tiền từ na mòn na sờ bô mất sờ bô phẹ mà rẽ cloud sắt tao mà nuôi lõ khi này dùng trôi chắc tao mà đấy nè cầm nánh ọt miền mất tê và bát pa ya sệ nó nhôm slap từ cát chỉ tê và bớt rô tê vẽ môi om không miền ở dưới cuốn thảo cát tê và bớt mà ong tê đa rọp con rọp mơn ong những bạch khoa lên ô chẳng tầm mình khoa ta các luôn này mình chạy vừa tiến từ cát chỉ tê và bớt tầm mình này ai rô tê vẽ thì đa môi này có bài không miền vong được pa ya sệ nữa từ cát chỉ tê và bớt và ăn chặt ao từ diêm rồi một sạch cái mong đây đầu chân bên nè vừa tiên ban miền nhiệt pro ấy và bát pa ya sệ cầm ri cầm nanh tê ao tiên là con mình của amat sena sập sập khi anh chụp rồi bật nà và màu chuột sẽ đại nâng nhưng mà tất chất mà nó chắc đám bài đầu chân nè ao tiên san tao sắp coresa thời tròn tệ nâng ban chỉ ti sờ lanh rồi bỏ sập bờ từ ti cái lạnh ná có kê sờ lanh kê trâu chất cướp từ ti cái lạnh tầng cắt tờ sát tô à phô kê chết tệ kê mua từ ruộng bay sọ sai đôi vì xa khàn chăng slap pi con cho nam nói mà luôn nơi tình dây đam chia bờ sen lúc tình dây đam vì xa khà là hầu là on che là on cho ao tiền lẹ bong tụm lúc bầm rong và xong không ngặt đời mà xa bị đám bay khẽ tụm lúc bầm rong tinh đúng không còn là đào xa sân này còi một tiết bong công nơi riêng chỉ riêng miền phần đáy không có pi chôn là vẽ khắp chia chôn cả cột tu rập phật đôi chân tới ọt ban tụm lúc bầm rong cướp cron này trong bậc kiên xongกับพอดอุเตสพอดนิมนต์ตนะพอดสลากับพอดเรื่องรายนี้ก็ไปยกตัวตูโดยประพุทธบานกองอ่านญาติเอายืมเพื่อซ่องกับพอดหนึ่งอุเตสพอดนิมนต์ตนะพอดหนึ่งสลากับพอดจับไปเป็นนอมเมาแต่ตามอาเชียใส่ตัดจับไปเชียจนเจ้ามันบัดใบไข่ปิงแน่บานจีกิปรุยเมายางเฮาในปรำดอกไงไปดักบันนังได้นั่งประวัติมาปีนี้เอาเตียนได้นั่งให้จักรสัตว์ตัวพกแกจะเตะเกชมุกิรัวทรายสลับเตยหอยเนื้อตะกี้ตะซาเนื้อตะกี้ลำใบเนื้อตะกี้โยกมรูตามวิสารโตอุปสังขแมเตโจจะนมจะนำน้ำเนี่ยได้จัดรอเนี่ยได้เราเตียนรัวรีเรียเตะมันเฮ้ยมันต่อสลับมันกำนันเฮ้ยเนี่ยได้กำรีทำนั่งเฮ้ยใครจะกินสมเลยอันใครจะกินรีกินอันบอกอันเสือรัวได้ไอ้เบอร์เนี่ยเอาเตียนเนี่ยได้จัดรออัดเมนเฮ้ยอัดเมนบารมไปกินสมเฮ้ยเจ๊ถ้าดูเมนปรักขัดเมนจัดกินรอจังน่ะกายยักษ์สเตเตียปารนามารนาสักยังโลกังอุปปัจเจเต
ក្រោយពីបែកធ្លាយរាងកាយទៅនឹងបានទៅកើតក្នុងឋានសួគ៌សោសម្បត្តិទឹកអស់កាលយូរដល់តែចុះពីឋានសួគ៌មកវិញមកកើតជាមនុស្សបរិបូរណ៍ដោយទ្រព្យសម្បត្តិមិនខ្វះមិនកន្លះគ្រប់ម៉ូដគ្រប់ម៉ាកគ្រប់ឆាកគ្រប់ឈុតរបស់ដែលយើងប្រាថ្នាចង់បានខោអាវក៏មានមិនខ្វះទម្លៀកបំពាក់ដីធ្លីស្រែចម្ការក៏មានបាយទឹកនំចំណីក៏មានរូបគេក៏ល្អញាតិសម្បទាបរិបូរណ៍ទៅដោយញាតិភេសម្បទាបរិបូរណ៍ទៅដោយការយល់ឃើញត្រូវសីលៈសម្បទាមានចរិយាមានញាតិល្អភោគៈសម្បទាមានទ្រព្យសម្បត្តិច្រើនបញ្ញាសម្បទាមានបញ្ញាឃ្លាវខ្លាមុខមុខទៀតទាំងអស់នេះសុទ្ធតែអានិសង្សទានប្រធេរៈសូមនិមន្តជ្រាប ដែលមានអាយុពុទ្ធបរិស័ទសក្បុរសប្រុសស្រីទាំងឡាយចឹងហើយបានជាញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីជិតឆ្ងាយណាអញ្ជើញមកយ៉ាងច្រើនកុះកប្រហែលតាំងពីខេត្តស្វាយរៀងព្រៃវែងនេះបែបមានមកដែរយល់ហើយជួបអ្នកព្រៃវែងទៀតហ្នឹងហើយថ្ងៃនេះមកជុំគ្នាណានៅខេត្តបាត់ដំបងទាំងអស់ម្នាលនុថៃប្អូនខ្ញុំកណានិងបកកណាម្ចាស់គ្រប់ព្រះអង្គញាតិញោមដាប់តន់ហើយប៉ុន្តែហាក់បីដូចជាអានិសង្សទាននេះវាមានផលដូចជារួមគ្នាជាលោកគ្នាចឹងនាំឲ្យញាតិញោមខ្លះស្ដាប់មិនទាន់ចង់ឲ្យនុថៃពុទ្ធបញ្ជាក់បន្តិចទៀតថាអ្នកខ្លះធ្វើទីដូចគ្នាកើតមកមានទ្រព្យសម្បត្តិច្រើនតែមិនសូវមានញាតិណាហ្នឹងហើយញាតិញោមអ្នកខ្លះទៀតធ្វើទាននឹងគេដែរហើយកើតមកក្នុងបច្ចុប្បន្ននេះជួនកាលក៏មានរោគគាអីច្រើនអញ្ចឹងទៅហើយអាយុនឹងមិនសូវបានវែងហ្នឹងហើយមើលបញ្ជាក់ហេតុហ្នឹងមើលអនុថៃបងប្អូនថាហេតុអីណានៅក្នុងពិធីដែលឬកតាបកិច្ចអ្នកធ្វើទាននេះផលឲ្យខុសគ្នាពីហេតុផលនឹងបញ្ជាក់មកមើលហាក់អ្នកអនុថៃគណៈរឿងទាននេះវាផលខុសគ្នាមែនប៉ុន្តែបើមានពេលវេលាវែងបកស្រាយទានទាំងវែងប៉ុន្តែដោយសារសង្ខេបខ្លីញោមញាតិចាំស្ដាប់ឲ្យទាន់ខ្លីចាំមើលណាសុភមៈមាននោះកូនតោតេយព្រាមចូលទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនមិនក៏មនុស្សកើតមកមុខមាត់ខុសគ្នាអ្នកខ្លះមានអ្នកខ្លះអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះមានរោគតិចអ្នកខ្លះមានរោគច្រើនព្រះអង្គថាកម្មសកាមានវៈកម្មទាយាទាកម្មយោនិកម្មពន្ធុកម្មបដិសារណាយ៉ាងកម្មងសតិវិភេចតិយតិទាំងហើយណាប់បណៃតតាយៈថាកម្មល្អនិងអាក្រក់នឹងវាចាត់ចែងបែងចែកសត្វឲ្យថ្លៃធ្នូនឹងថោកទាបព្រោះសត្វមានកម្មជាកំណើតមានកម្មជាទីរលឹកមានកម្មជាមរតកមានកម្មជាផៅពងធ្វើកម្មណាកម្មនោះអ្នកចាត់ចែងស្ដាប់អត់យល់ដល់តែអត់យល់សូមឲ្យព្រះអង្គបញ្ជាក់ម្ដងទៀតបានព្រះអង្គបញ្ជាក់ថាអ្នកណាមានរោគច្រើនមកពីបៀតបៀនគេអ្នកណាមិនសូវបៀតបៀនគេអត់សូវមានរោគច្រើនទេអ្នកណាមើលងាយគេកើតក្នុងតកូលថោកទាបអ្នកណាគោរពគេកើតតកូលថ្លៃថ្នូរអ្នកណាដែលចំណែនគេអត់សូវសបោលាបទេទៅឯណាមកណាក៏មិនសបោអ្នកដែលមិនខ្វល់មិនចំណែនគេសបោលាបអ្នកណាឲ្យគ្រឿងថ្នាំឲ្យគ្រឿងចង្ហាន់បណ្ឌបាតអ្នកណាឲ្យថ្នាំអ្នកនោះសុខភាពល្អសបោថ្នាំអ្នកណាឲ្យចង្ហាន់បណ្ឌបាតនៅនោះកើតឡើងសបោចង្ហាន់បណ្ឌបាតនៃដូច្នេះបានជាមនុស្សមានមុខមាត់ខុសគ្នាហើយដូច្នេះហើយបានជាស្ត្រីម្នាក់ចូលទទួលសួរព្រះអង្គថែមទៀតថាបបិទ្ធព្រះអង្គដោយចម្រើនចុះមនុស្សខ្លះមានទ្រព្យសម្បត្តិច្រើនប៉ុន្តែមុខអាក្រក់អានឹងមិនហើយអ្នកខ្លះអាយុខ្លីទៀតអ្នកខ្លះក្របើស្អាតណាស់ប៉ុន្តែក្រហើយអ្នកខ្លះទៀតក្រហើយអាយុវែងអានឹងមកពីអីបានព្រះអង្គសម្ដែងញែកពិស្ដារទៅទៀតអ្នកមួយធ្វើទានចេះបបួលគេបបួលដាក់ប្រូក្រាមចែករាប់ពាន់ប៉ុន្តែខ្លួនអត់មានចេញមួយរៀលទេ
อันนั้นดอลลาร์บ้านสโปเตเงียบปนตรอปัสไซเมียนประมาณปีโปรยืนคอมขนาดในคอมปรังนักบอลนั้นคอมปรังนักบ้านสโปเงียบในสามประเทศปนดอลลาร์เป็นลอยกักที่ออสไซเมียนเนี่ยยี่ปีเงียบสโปนะไงอาซิลมันตอนนี้ลางเป็นเตียโรสโกมันตอนทงสเปโตรแต่หังเป็นเตียดอลลาร์ออลอยอกักที่รถเจ้าไอ้ออบนเงินเรื่องที่รถยอรุยล้วนสโปแต่เงียบปันไตออสไซสโปลอยที่อันนั้นหายตะกี้อัดใจโดยคนไหนเนี่ยคลาใจคนไหนถึงอ๋อมันไปเอาไปโจร่วมมันเอาแต่นาโจอันนั้นการลังสโปตรอบสมบัติสโปนะกับปันนั้นเราแต่คนไหนวิอัดใส่เงียบสโปตรอบสมบัติปันนักรอเงียบกรอตั้งกงเตียดเนี่ยวิอัดเงียบในจมูกจังตัวแต่กระบูลเกยพ้องใจเลยคนไหนพ้องอันนั้นบันการลังสโปตั้งเงียบสโปตั้งตรอบให้เบิ่มมันตั้งกระบูลเกยให้มันใจเลยคนไหนกรอตั้งเงียบกรอตั้งตรอบได้พระองค์ทำได้ไปเจ้าอาตมาก่อนแล้วสังขารใครจูนโยมเงียบปันนะยัยปีเปรสไรบดไปเคยตีในเปรมมูกเลียนเคยตีแวะที่ดามมาเพยปรังเนี่ยในทามสูมาถวายกรมมาตะซองถวายกรมโจลามณีเจ็ดได้ลูกสุธามันเลี้ยงเนียงตีแวะที่ดาแตงมาเพยปรังรูปเนียงเมียนรูปชาวลมปอละอเศร้าสมบัติโดยเฉพาะสิ่งใดสับนั่งสมบัติระบอบเนียงการชื่อมนุษย์เนียงก่อสร้างบนในได้บานสมบัติอย่างนี้เนียงเตวทิดาตังลูธาปะอองอ้อยปุยืงมันจิเมียนเดสัตเนกรอเต้ปันแต่เนกลักคูเทียจิงคเนียปุยืงช่วยคเนียปะอองเอาแต่เธอบนเองที่ยืงสามัคคีคเนียเนี่ยในเจงที่จะนูเจงที่ยืงก้าวจีบนพมเราโดยเปลี่ยนมวยเพื่อจึงหันประซองจังในนี้บานลุกมากระดับเนี่ยนี่บานนุ่มมวยในนี้บานใบกระดังมาดมในนี้บานปลายชื่อมวยในนี้บานพลักสักเนามวยตั้งออกคเนียนั้นรวมคเนียตื้อบานจีบนพมปวดเยื้องแต่จะเพื่อบนจุ่มคเนียจังโจนติดมันเนี่ยสามัคคีจังบานจีปวดเยื้องสลับบอมมาคาจิเตแวะทิดารูปสะอาดตั้งหมดเพรามนั้นเศร้าสมบัติกับจังไอ้เบอร์ตัดจิตปุยังจ้องเติมมนุษย์วิ่งจ้องเติมตั้งออกคเนียสะอาดตั้งออกคเนียเบอร์ตอนเปียเสียอาไม่ไตรตอนตั้งออกคเนียได้อดเมนนาเตยจืนบุญกระตุยมวยเตะอย่ามาแต่ได้จังบานเชียบในขนมเรืองตุกตะเมียนนกเกดัดนอมทูเตียนนะจะโยออกเป็นสระเป็นในก็ที่ปรับตุกตะเมียนนกไอ้ทูบอลได้ตุกตะเมียนนกคอมทูเตียนเกยโยลกน้องตีบอมพอดละบายกรอข้าวเชียมาหาสิไทยขนมปัจเจบอลดาวซาอาในซองเตียนนี้ได้ลอยปนัยเป็นในควักขาดนะสมเปรเทระช่วยบำเพ็ญสมิมนตรีเชื่อสาธุสดับบานให้ตอนให้เปรนดให้แต่เราเงาคลาเตียนนะยินโยมกดเบิดซักหมอชไงนั่นแล้วก็อย่างหอยนึกสดับมาเมาด้วยท่โยมนะvì hắn có cái bay kia ban o hay là ngay có người bàn chụp tiền là ngay xong ngạ bồ chia mà ha hot năng lục hà cà vợ tiền cà bồ chia chủng phu phải xong đôi ngày đi chấn miễn trọt hòn tràn trọt hòn nó cứ miễn nông bạch chỉ bằng tại mà đó nó có vừa tiền nó sầm rắp tại miễn được nông bạc lô ở nà con nó thay xong phải chuyện một mới sang khắp bồ chia mà ha thôn năngโดยโยมสลับโซติดามาทำให้กฎโบเชียมหาเดโชโบเชียปพุทธเมียนเดเชียทำมาโบเชียมหาปัญญาโบเชียปทอเมียนปัญญาดอลลาร์ซังกับโบเชียมหาทนนังโบเชียปซองระแมงบานตัวทนจำบานเชียกราวหรือเชียนี่ถ้าเวียนเมียนกันปีเชียนี่ก็บ้านเชียกราวก็บ้านให้เนี่ยคลาไทยคือบอลมากันเนาให้มันตอนเคยเอาอีพอซ้อนแรงจองเตยวัดแรงจองเตยบอลนะดับโลกเตยเนียงนี่เนียงนู่นทัวตันติงติงบานพอลตะการทานสัวการจินในจุนกไอ้พูดมากันเนาเราชุลุเคลียพองไอ้พองอดเคยบานบอลซอกอันนั้นเมาเป็นตะเกียไปเจ็ดเป็นเปียงในซอยตะมัดตาเตียนเป็นที่จักตะมัดโจดเป็นในมองให้ตัดเยื้องในกะลาเปียงเราที่จักบนดอกตะกลมตอนเป็นได้เมียนในทาจุนก้ายืมบนมันตอนเอาพอเมาไปจวบอันนักบาปจักอยู่ในกรุบกรองแต่บาปจักลงเวทเศร้าตั้งบนเวลาเสด็จมาไว้ง่ายไอ้เนี่ยคลักเนี่ยจองออกบาปแต่หอยโดยเฉพาะคือบนบานคลีมจังบนนั่งรงจังตาเอาพอยืมน้องปัจจุบันเนี่ยเอาแต่บาปเวทเศร้า
តិចឲ្យផលចឹងបាននឹកឃើញបុណ្យមួយខ្ញុំកណាចង់បកស្រាយថាបុណ្យឲ្យផលក្នុងបច្ចុប្បន្នឧបមាដូចទូកតៈមាននប់គេជ្រះថ្លានិមន្តលោករាប់ពាន់អញ្ចឹងយកទៅប៉ុន្តែអត់មានកន្លែងធំអញ្ចឹងគេចែកយកទៅតាមផ្ទះខ្លះយក1អង្គ2អង្គ3អង្គសេដ្ឋីយក3 400អង្គស្រាប់តែគេឃើញទូកតៈបរោះនឹងក្រម្នាក់ឯងគេហៅថាណែយកលោក1អង្គទេទៅណែឯងក្រហ្នឹងមកពីមិនដែលធ្វើទានសោះបានវាក្រមែនខ្ញុំមិនដែលធ្វើបន់ធ្វើទានទេពីមុនមកបានក្រឥឡូវបើខ្ញុំមិនដែលបានធ្វើទៀតអនាគតទៅនៅតែក្រអញ្ចឹងទៀតបើអញ្ចឹងយក1អង្គចោះឈ្មោះយក1អង្គទៅប្រាប់ប្រពន្ធខ្ញុំចោះឈ្មោះយកលោក1អង្គធ្វើទាននេះប្រពន្ធថាចោះយើងបានលុយឯណាបើយើងក្រតោះទៅស៊ីឈ្នួលសេដ្ឋីថាខ្ញុំយកលោក3 400អង្គឯនោះត្រូវការពូអស់បុកអង្គអញ្ចឹងណែឯងជួយទៅធ្វើទៅប្រពន្ធអង្គបុកអង្គប្តីពូអស់ដោយចិត្តជ្រះថ្លាខ្លាំងសេដ្ឋីឃើញអញ្ចឹងសួរនាំដឹងថាណែឯងចង់បានលុយធ្វើចង្ហាន់លោកដែរអញ្ចឹងឲ្យថ្លៃ2ដល់ត្រេកអរណាស់ពីអ្នកប្តីប្រពន្ធយើងខំធ្វើការមួយថ្ងៃវត្តល្ងាចស្អែកបានយកលោក1អង្គធ្វើបន់យប់នេះដេកសឹងតែមិនលក់ជ្រះថ្លាដែលបានធ្វើសោះឯងទៅបេះបន្លែភ្លឺហើយប្តីទៅព្រៃបឹងខាងក្រោយបេះតកួនតាគៀតផលិតច្រាច់ជើងបកងស្រាប់តែសប្បាយចិត្តពេកជ្រៀងខ្វោយទៅអ្នកនេសាទគេនៅក្នុងទឹកនោះក៏ឆ្ងល់ថាជាប់មហាក្រនោះជ្រៀងស្អីនោះគាត់នេះក្រដាច់គេមិននគរណែមហាក្រណែឯងជ្រៀងស្អីសប្បាយអីថាសប្បាយណាស់ព្រោះលោកមកឆាន់ផ្ទះខ្ញុំធ្វើចង្ហាន់លោកមកអង្គនេះបេះបន្លែស្លឡើងហើយអ្នកនេសាទថាលោកឯណាមកឆាន់បន្លែសពចឹងនោះម៉េចដោតត្រីឲ្យខ្ញុំទៅចាំខ្ញុំចែកឲ្យខ្លះតែអង្គុយដោតឲ្យគេអានេះមកជាកោមថ្លៃប៉ុណ្ណេះថ្លៃប៉ុណ្ណោះរួចទៅគេឲ្យត្រីស្ពិន4គេកប់នឹងសាច់តៃសាកនឹងថាយកអា4នឹងទៅធ្វើចង្ហាន់លោកទៅបានត្រីមកអណាស់បន្លែក៏បានត្រីក៏បានចូលទៅធ្វើចង្ហាន់ស្រាប់តែក្តៅឆេវដល់ប្អិនបានចង់ឲ្យគាត់នឹងមានក្នុងបច្ចុប្បន្នហ្មងទៅជួយផ្លែសិនបានចង់មកនិមិត្តធ្វើអ្នកក្រជាងគាត់ទៀតមកសុំជម្រាបសួរលោកបាទជម្រាបសួរខ្ញុំអ្នកក្រមកសុំស៊ីឈ្នួលក្រខ្ញុំនឹងឯងមិនក្រមានតែខ្ញុំក្រជាងគេចុះមកស៊ីឈ្នួលខ្ញុំមានអីឲ្យធ្វើអាណិតខ្ញុំផងទៅលោកខ្ញុំសុំស៊ីឈ្នួលបើខ្ញុំមានក្រដែរហ្នឹងអាណិតដែរមកគ្មានអីឲ្យធ្វើជួយខ្ញុំផងមកជួយធ្វើអីលោកចេះធ្វើអីដែរស្អីក៏មិនចេះដែរចេះតែដាំឲ្យស្លហើយដាំស្លហើយមកពេលយកប្រមាណលោកដាំធ្វើអីធ្វើចង្ហាន់លោកបើដាំធ្វើចង្ហាន់លោកជួលខ្ញុំទៅខ្ញុំអត់បាច់យកលុយទេចែកបន់គ្នាងាកមកសួរប្រពន្ធមិនឯងឲ្យគេធ្វើឲ្យគាត់ធ្វើផងទៅគាត់ក្របើអញ្ចឹងប្អិនខ្លែងនឹងចូលទៅដាំស្លប្រើទៅនិមន្តលោកមកហើយគាត់នោះវឹងទៅនិមន្តលោកប្អិនចូលស្លដាក់សិតប៊ីចេងទឹកដាក់សិតគ្រឿងទឹកញោមមកឯនោះទៅនិមន្តលោកទៅដល់មកអ្នកកាន់បជីលោកមកអង្គឲ្យខ្ញុំឯនោះស្រឡាញ់កាន់ថាសម្លាញ់ឲ្យគ្នាសុំ20ទោសគ្នាច្រឡំឲ្យគេបាត់អស់អាលីងទៅហើយអត់មានសល់មួយអង្គទេអកគូតទៅដីផាំងអានាលដីយំទៅមកណែឯងធ្វើឲ្យខ្ញុំវិនិច្ឆ័យណែឯងថាឲ្យខ្ញុំនឹងវាក្រមិនដែលបានឲ្យទានពីមុនមកបានវាក្រហើយឥឡូវបានធ្វើទានម្ដងខ្ញុំខំពីអ្នកប្តីប្រពន្ធថាចង់ឲ្យបានធ្វើទានម្ដងឥឡូវណែឯងឲ្យខ្ញុំវិនិច្ឆ័យប៉ុនណែឯងខ្ញុំមិនសុខចិត្តទេយំអានាលដីបរោះនោះលួងថាសម្លាញ់ហើយអាណិតខ្ញុំកុំឲ្យខ្ញុំបាបខ្ញុំមានវិធីមួយវិធីអីគេព្រះអត់ទាន់ទទួលណាសោះនៅឯវត្តនោះព្រះបើណែមានវាសនាបានព្រះតែហ្មងអីនោះលឺតែអញ្ចឹងងើបឡើងបោះដីខ្នងឲ្យភ្នប់រត់វឹងតម្រង់ទៅវត្តនិមន្តមន្ត្រីកហបតីនឹងស្ដេចត្រៀបពេញមុខគាត់ព្រះអង្គអត់បើកទ្វារសោះហើយនេះរុកគេទៅមកជែកគេទៅដល់គេថានេះទៅឯណាខោមិនខោអាវមិនអាវគុំទៅរុកទៅដល់មាត់ទ្វារព្រះអង្គទឹកសឹកដាក់ទ្វារព្រះអង្គឲ្យខ្ញុំព្រះអង្គនេះក្រដាច់គេមិននគរសូមព្រះអង្គអនុគ្រោះម្ដងមកស្រាប់តែព្រះអង្គបើកទ្វារហុចបាតឲ្យពុតអូបាតព្រះអង្គទទួលអញឲ្យអណាសេដ្ឋីទិញណាឲ្យបាតមកគ្នាឲ្យ100អត់ទេគ្នាឲ្យ200អត់ទេសេដ្ឋីមួយថាឲ្យមកគ្នាឲ្យ1000អត់ទេស្ដេចថាមិនបាច់អំបរវាទេផ្ទះវានឹងអត់មានអីទេឲ្យវាយកលោកទៅសិនយកព្រះទៅសិនយើងចាំទៅតាមព្រះចេញពីផ្ទះវាមកចាំនិមន្តយាងព្រះទៅយ៉ាងទៀតអញ្ចឹងទៅពួននៅក្បែរហ្នឹងណាឯនោះថាខ្ញុំមិនលក់ទេ100 200 1000 2000ខ្ញុំចាយលុយនឹងអស់ខ្ញុំនៅតែក្រទៀតដែរខ្ញុំធ្វើទៀតនៅកើតម្ដងហើយ
យកទៅដល់ទៅចូលទៅផ្ទះគាត់ហ្នឹងណាចូលទៅបើមិនអោនទេពោកក្បាលអញ្ចឹងដល់ព្រះអង្គយាងទៅដីស្រុតបន្តិចអាផ្ទះហ្នឹងហើបបន្តិចហើយព្រះអង្គខ្លែងខ្លាយក្រាលអាសនៈរួចខ្លាច់ព្រះអង្គយាងគង់គ្រាន់តែបើកឆ្នាំងសឡដួសចង្ហាន់ប្រគេនផ្កាយព្រះអង្គអាក្លិនមហូបទឹកហ្នឹងវាហៅទៅធុំក្លិនដល់ណាឈ្ងុយដល់នោះហើយណាធុំក្លិនហ្នឹងហូរទឹកមាត់ហូរទៅប៉ះពួកមន្ត្រីកហបតីនឹងស្ដេចកំពុងទៅអង្គុយចាំក្បែរនោះមានអ្នកណាអង្គុយហូរទឹកមាត់យីមហូបស្អីគេលោកអើយគ្រាន់តែធុំក្លិនហូរទឹកមាត់ធ្លាក់ពាកទៅហ្មងយីឆ្ងាញ់ណាស់អញមិនដែលប្រទះទេមហូបនេះបើអញ្ចឹងមិនកើតទេតោះអង្គុយយូរហូរទឹកមាត់អស់ហើយឈ្ងុយណាស់មហូបគេនេះមិនដែលលឺទេមិនដែលប្រទះទេត្រឡប់ទៅវិញទៅព្រះអង្គទទួលផតតានមោទនាឆាន់ហើយជូនព្រះអង្គទៅវត្តព្រះអិនសំដែងរិទ្ធញោមធ្លាក់ភ្លៀងលើដបូលផ្ទះគាត់ប្រើធ្លាក់មកសិតតែមាសបរោះនឹងត្រង់ទៀតរត់ទទួលស្ដេចព្រះអង្គផ្ទះខ្ញុំព្រះអង្គមានធ្លាក់មាសមកតែថាទៅកើបយកមកអាណានៅលើផ្ទះណែទុកណែយកទៅអាណាហួសពីផ្ទះកើបយកមកវាំងដល់លកើបមកស្ដេចឃើញមាសមែនអញ្ចឹងតែងតាំងបរោះនឹងជាមហាសេដ្ឋីនិយាយពីបានជាមហាសេដ្ឋីដតីនឹងរាប់អានសេដ្ឋីនឹងមកចែកមាសចែកដូចចែកកាក់คล้ายទៅជាអ្នកមានធ្វើបុណ្យម្ដងលំបើក្រមានក្នុងបច្ចុប្បន្នជាមហាសេដ្ឋីណែណានឹងទុកតបរោះហើយដល់អ្នកតទៅខាងមុខក៏មានដែរដូចជាអនាថបណ្ឌកសេដ្ឋីទីប្រែថាអ្នកដែលធ្លាប់ឲ្យបាយដល់ជនអនាថាពីមុនមកបានជាគាត់កើតជាមហាសេដ្ឋីដូចជាវិសាខាអ្នកធ្លាប់ឲ្យទានសង្គ្រោះដល់គេពីមុនមកបានជាកើតមកជាអ្នកមានទ្រព្យសម្បត្តិច្រើនអញ្ចឹងនេះអានិសង្សទានមានក្នុងបច្ចុប្បន្នក៏មានទៅអនាគតនឹងឲ្យផលនឹងបន្តទៀតក៏មានដែរសូមនិមន្តជ្រាបជាសាធុពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងឡាយណាស្ដាប់នៅការបកស្រាយរបស់ព្រះនុទ្ធហើយនឹងគឺបានយល់ចូលចិត្តណាដោយរីករាយក្នុងការធ្វើទាននេះមនាលនុទ្ធហើយដែលមានអាយុខ្ញុំកណាស្ដាប់បានយល់ចូលចិត្តហើយប៉ុន្តែវាអស់ឆ្ងល់នឹងញាតិញោមណាព្រោះមកពីមិនតាន់ដល់ម៉ោងបានអស់ឆ្ងល់ព្រោះលោកប្អូនអធិបតីបុណ្យហ្នឹងដូចជាចង់ឲ្យទេសនាហ្នឹងឲ្យចិត្តដល់ម៉ោងវ័យចង្ហាន់ឯណោះម៉ោង10:45នាទីអីណោះម្នាក់មិត្តថែឥឡូវនេះញាតិញោមនិងពុទ្ធបរិស័ទទាំងអស់កំពុងជ្រះថ្លាធ្វើមហាសង្ឃទានណាប្រគេនដល់ព្រះសង្ឃខ្ញុំណាចង់ដឹងសួរលួទេណានឹងណាសួរលួថាតើការថ្វាយទានដល់ព្រះសង្ឃដ៏ច្រើនលើសលប់នេះគឺបានចំពោះតែប្រសង្ឃឆាន់និងពុទ្ធបរិស័ទដែលកំពុងតែមានជីវិតរស់នៅក្នុងបច្ចុប្បន្ននេះឬក៏អាចណាឬក៏ម្ចាស់តាមបុណ្យហ្នឹងគាត់អាចឧទ្ទិសទៅដល់ញាតិទាំងឡាយដែលស្លាប់ទៅបានដែរឬទេមួយអ្នកបច្ចៈសេចក្តីបន្តិចទៀតនោះអ្នកអនុថែអន្តេទេបងព្រះមហាថែដ៏ចម្រើនរឿងនេះពិសេសណាស់ពីព្រោះបុណ្យនៃណាក៏ដោយក៏លើអាចារ្យក្រោយទៅពីវេហើយមកសូមជូនអ្នកផលសូមជូនកុសលតាំងអញទីមីនីយាទេវតាទេវាកនវានិវេតយងផ្ដាំភ្នាក់តាមទេវតានាំតំណែងទៅប្រាប់ញាតិអញ្ចឹងធ្វើអីក៏ទិសដែរហើយចុះធ្វើទាននេះបានទៅលោកឆាន់បានទៅញោមញាតិទេឬក៏បានដល់ញាតិដែរអានឹងជារឿងសំខាន់ញោមញាតិមកតែរីករាយជ្រះថ្លាបន្ថែមទៀតពីព្រោះបុណ្យយើងរីកកាន់តែធំញោមណែញោមធ្វើបុណ្យមួយថ្ងៃនេះណាស្មើគេដើរធ្វើមួយឆ្នាំឬក៏2ឆ្នាំលោក1000អង្គហើយ1000អង្គហ្នឹងនៅឯណាខ្លះទៅចេះស្ទឹងត្រែងព្រៃវែងកំពង់ចាមព្រៃក្តាមទលេបាត់ពោធិ៍សាត់បាត់ដំបងរតនគិរីមណ្ឌលគិរីព្រៃវែងស្វាយរៀងដូច្នេះលោកអង្គខ្លះមកពីគៀនស្វាយលវាឯមពីមតាឯកព្រែកតអង្គប្រងភ្នោកា
លោកខ្លះមកពីសម្រងចុងកាលប្រទីស្វាយស័កប្រតឹងបាំងជួរដូច្នេះហើយមិនដឹងថាលោកមកពីណាខ្លះទេហើយបើឲ្យលោកទៅឯវត្តលោករៀងខ្លួនហើយញោមដើរប្រគេនចង្ហាន់វិញមួយឆ្នាំស្រួលមិនទាន់គ្រប់អង្គផងហើយបើឆ្នេះប្រគេនមកកន្លែងនេះស្មើនឹងប្រគេនមួយឆ្នាំ2ឆ្នាំមកហ៎ស្មើនឹងប្រគេនលោកទូទាំងស្រុកខ្មែរមួយទៅថាបានហើយមួយទៀតធ្វើបុណ្យម្ដងនេះគ្រប់ជំនាញអង្គខ្លះចេះបាតតមកអង្គខ្លះធ្ងន់ខាងវិន័យអង្គខ្លះខាងបល័យអង្គខ្លះសង្ស្ក្រឹតអង្គខ្លះគ្រូសមាធិអង្គខ្លះគ្រូកម្មដ្ឋានអង្គខ្លះគ្រូធម្មៈអង្គខ្លះគ្រូពុទ្ធិកសិក្សាអញ្ចឹងប្រគេនម្ដងនេះចំគ្រប់ជំនាញទាំងអស់ពីជំនាន់ដើមគេស្វែងរកលោកទៅចេញពីនិរោធហើយឥឡូវមានលោកណាចូលនិរោធបានត្រឹមលោករៀនសាលាបល័យនេះបនពេញពីព្រោះលោកអ្នកត្រត្រង់បត្រៃ3ដងអញ្ចឹងហើយញោមមកហើយថ្ងៃនេះបានទាំងអស់លោកត្រត្រង់បត្រៃ3ដងលោកធម្មៈលោកវិន័យលោកឧបោសថលោកសមាធិលោកគ្រូកម្មដ្ឋានអីមកទាំងអស់ប្រគេនតែម្ដងហ្នឹងបានគ្រប់ជំនាញទាំងអស់ហើយដល់ប្រគេនហើយទៅបុណ្យហ្នឹងបានទៅឯណាឧទ្ទិសជូនដល់មេត្តាបិតាដូនតាម៉ាកុងចាក់ចែសោហៀទាអ៊ីពេកៅកងសោអែនអានអឹមសិនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាពុទ្ធទូតតាលេយលីរបស់យើងទាំងអស់គ្នាដែលបាក់បែកចែកខាងទៅកាន់លោកខាងមុខហើយប្រពុតលោកផ្ដាំទុកហើយនៅក្នុងសត្រាអានិសង្ឃបិណ្ឌព្រមទាំងសម្ដែងទុកនៅក្នុងសកិលកៈសោតឬក៏សិគិលោវិតសោតថាតែខណៈអនុប្រទេសសាមិម៉ែឪដូនតាបាក់បែកចែកខាងទៅកូនចៅមានចិត្តស្រឡាញ់នាំគ្នាធ្វើបុណ្យឧទ្ទិសទៅឲ្យគាត់ផងដូច្នេះបុណ្យយើងធ្វើនេះឧទ្ទិសបានដល់ញាតិកាមេត្តាបិតាដូនតាយើងទាំងអស់គ្នាសាលោហិតក្នុងសង្សារវដ្តទទួលបានទាំងអស់គ្នាហើយព្រះអង្គសម្ដែងនៅក្នុងសត្រានៃសង្ឃបិណ្ឌថាបើសិនជានឹកអលឹកដល់ឪពុកដល់ម្ដាយដែលស្លាប់ទៅសូមកុំភ្លេចនិមន្តព្រះសង្ឃរៀបចំគ្រឿងសក្ការៈបូជាអាហារនំចំណីធ្វើទៅប្រទានដល់ព្រះសង្ឃឧទ្ទិសកុសលផលបុណ្យនេះបានដល់មេត្តាបិតានោះឈ្មោះថាជាកូនល្អកាន់តាមទូនាទីរបស់ខ្លួនហើយបើដូច្នេះបានញោមណាប៉ុន្តែនិយាយចឹងគោរពទានផងដែរអាត្មានឹកឃើញរឿងមួយសេដ្ឋីមួយគាត់មាននៅប្រែតមួយមានជាការអំពៅញោមប្រែតមានជាការអំពៅហ្នឹងគាត់កាច់ពីមុខអត់បានទេតែគាត់កាច់តែពីក្រោយខ្នងបានពីព្រោះអីកាលពីជាតិមុនគាត់ដើរទៅគាត់មានអំពៅហូបមានអាកូនក្មេងវាឃ្លានអំពៅតាមសំហើយយំម៉ែនឹងចិត្តលួងថាពូហើយឲ្យសុំអំពៅឲ្យកូនហូបបន្តិចគាត់នឹងដើរលឿនកុំឲ្យគេតាមតន់ដល់ពេលគេសុំខ្លាំងមែនទែនគាត់ធុញគាត់ឲ្យតែមិនជ្រះថ្លាយកគាត់កាច់ម្ដងហុចទៅក្រោយយកដល់មិនងាកមើលដល់ពេលគាត់មានកម្មពៀកើតជាប្រែតប៉ុន្តែគាត់បានធ្លាប់ឲ្យទានអំពៅម្ដងគាត់មានជាការអំពៅប្រែតនឹងមានជាការអំពៅប៉ុន្តែកាលឲ្យទានហុចទៅក្រោយដូច្នេះគាត់មិនអាចកាច់ពីមុខបានទេគាត់កាច់ពីក្រោយទៅរហូតនឹងឯងដល់ឃើញព្រះមហាមោគលានមុនមករត់ទៅសួរហ្មងលោកម្ចាស់សុំសួរបន្តិចខ្ញុំកណាមានជាការអំពៅមួយជាការទៅកាច់ពីមុខប្រកាច់ប្រកិនត្រឡប់កាច់អត់បានទេតលកាច់ពីក្រោយដំបូងមិនដឹងថាកាច់ពីក្រោយទៀតថាទៅកាច់មិនបានមកលៀនប្រាប់ថាណែទៅកាច់ពីក្រោយមកឯនេះស្ទាបពីក្រោយទៅកាច់បានមែនបានកាច់បានគាត់កាច់តែពីក្រោយរហូតដល់អញ្ចឹងទៅនឹកឃើញគុណមហាមកលៀនលោកប្រាប់អញឲ្យកាច់ពីក្រោយបានយកអំពើនឹងទៅប្រគេនមកលៀនលើក្រោយលែងប្រគេនពីក្រោយប្រគេនពីមុខម្ដងដល់ប្រគេនពីមុខទៅលោកទទួលពីមុខត្រឡប់មកវិញកាច់ពីមុខវិញបានណាយ៉ាអញ្ចឹងញោមធ្វើទៀនអញ្ចឹងដែរប្រយ័ត្នគោរពទៀនញោមផងណាញោមណាហើយដូច្នេះបានឧទ្ទិសជូនមេត្តាបិតាដូនតាយើងផងបានខ្លួនយើងផងសូមសេចក្តីល្អផងអានិសង្ឃច្រើនណាស់ប្រថេរៈដ៏ចម្រើនសូមនិមន្តជ្រាបសាធុចឹងភោសាធវោហើយសាធុស័ព្ទបរោះប្រុសស្រីទាំងឡាយញាតិញោមបានលះបង់ពេលវេលាកម្លាំងកាយចិត្តកម្លាំងប្រាជ្ញាកម្លាំងទ្រព្យសម្បត្តិអញ្ជើញមកពីទីចិត្តទីឆ្ងាយយ៉ាងច្រើនណាស់ក៏នៃឱកាសនេះប្រចាត់ទុកថាជាខប់សំណាងណាដែលយើងបានធ្វើទានជាមួយនឹងព្រះសង្ឃថេរវាទក្នុងព្រះពុទ្ធសាសនាក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងណាក៏បានសម្ដែងថា
ព្រះសង្ឃគ្រប់ព្រះអង្គនោះលះបង់ចេញពីត្រកូលកសិករក្តីកហបតីក្តីពាណិជ្ជករក្តីមកត្រួតត្រងនៅសម្ពត់កោសយពស់ហើយបានប្រព្រឹត្តនៅក្នុងសាសនាប្រមចរិយធម៌សិលសមាធិបញ្ញាសំគួរល្មមនឹងទទួលនៅទានណាដែលញាតិញោមជឿនៅកម្មនិងផលរបស់កម្មដោយព្រះលោកថៃប្អូនបានរៀបរាប់យ៉ាងពិស្ដារវុទ្ធាមកហើយណាល្មមនឹងញាតិញោមយកជាកតិបាននឹងចង់សួរមួយចំណុចទៀតលោកថៃសួរយកមកនឹងនឹងថាទានដែលធ្វើយ៉ាងម៉េចឲ្យវាល្អណានឹងទាំងអ្នកធ្វើនិងអ្នកទទួលឲ្យថាជាទានបរិសុទ្ធទានល្អភោរអង្គនៅចំពោះអ្នកធ្វើទានអអ្នកលោកថៃបញ្ជាក់មកមើលដោយសង្ខេបខ្លីទៅគេថាកុំឲ្យពពុកបុណ្យប្រយ័ត្នតែចេតនាបានណាញោមពីព្រោះសម័យកាលខុសគ្នាបើយើងយកគោលធម៌ទៅនិយាយអំពីអ្នកអស់កិលេសឬក៏តួអង្គនៃព្រះអរហន្តយើងពិបាកបកស្រាយក្នុងសម័យសពថ្ងៃព្រះអរហន្តក៏លោកនិព្វានអស់ដូច្នេះអ្នកធ្វើទានចង់ឲ្យបានផលពេញទាល់តែប្រយ័ត្នចេតនាគេថាអ្នកធ្វើទានមានចេតនា3ទី1ពពេវទានសុមនោតែអ្នកឲ្យទានហ្នឹងត្រូវញ៉ាំងចិត្តជ្រះថ្លាមុនពេលឲ្យមុននឹងមករៀបចំចិត្តឲ្យហើយកុំឲ្យកពុកបន់អញគិតមើលបើទៅគេមិនទទួលបាយអញមានបាយអញមានលុយសគួរបើគេមិនឲ្យទឹកអញព្រាមទឹកសគួរកុំឲ្យកពុកបន់ព្រោះអ្នកខ្លះមកខឹងហ្មងលោកគ្រូនេះកាលមុនអញធ្លាប់ប្រគេននេះប្រគេននោះឥឡូវអត់ស្គាល់អញទៅថ្វាយអង្គមអត់ស្ដីរកអញធ្លាប់ទៅវត្តនោះគេកាត់ដងឲ្យអញផឹកទៀតដល់មកវត្តនេះបានទៅជួបញោមជំទាវនោះលែងស្ដីរកអញទៅមកពុកបនអញខឹងណាលោកគ្រូនេះលែងធ្វើបនជាមួយនឹងគេបននេះណាបើដូច្នេះនៃទី1គឺថាញ៉ាំងចិត្តឲ្យជ្រះថ្លាកុំឲ្យកពុកបនធម្មតាអ្នកធ្វើបនធម្មតាប្រសងទាំងគេទាំងអាត្មាតែមនុស្សច្រើនពេកទទួលមិនអស់គ្នាទេនិយាយរមិនអស់គ្នាទេនិយាយបានមួយអត់មួយកុំប្រកាន់គេហៅថានៅពុបចេតនាមុននោះតាំងចិត្តឲ្យជ្រះថ្លាទី2គេហៅថាតាក់ទាំងចិត្តតាំងប្រសាទេតិអកំពុងធ្វើកំពុងឲ្យទាននឹងជួនកាលនឿយហត់អ្នកខ្លះគិតតែអង្គុយហើយដល់តែយើងខឹងលោគិតតែអង្គុយគ្មានជួយអីសោះលោចុះលោឡើងកំពុងបនណាដែរបើអញ្ចឹងកំពុងធ្វើនឹងញ៉ាំងចិត្តឲ្យជ្រះថ្លាកុំឲ្យកើតទៅជាបញ្ហានោះស្ដាយអឡោះអាឡៃស្ដាយក្រោយឬក៏ថាខឹងរអាក់រអួលនឹងហើយគេហៅថាមុញ្ញនចេតនាអានឹងបានបនពេញឯទី3ឲ្យរួចហើយកុំឲ្យស្ដាយក្រោយគេហៅតាត់ថ្វាអធមនោហោតេឲ្យទានរួចហើយកុំឲ្យស្ដាយក្រោយថាថ្ងៃមុនអញទៅបនគេនៅបាត់ដំបងអស់20-30ម៉ឺនបើកុំទៅបានលុយនឹងទិញក្បាលបូមទឹកមួយដោយសារយាយនឹងប្រពូលអញពេកទៅអស់លុយអាថ្លៃឡានយកថ្លៃជាងគេឡាននោះគេយកទៅ40ម៉ឺនឯងយក60ម៉ឺនថ្លៃជាងគេខាងចុះខាងឡើងគិតទៅអាទិញស្អីក៏ថ្លៃអាគេបានបាយហូបឯងរកតែបាយហូបមិនបានមកដល់ផ្ទះខ្យល់ចាប់គ្រុនអស់ឆ្នាំពេទ្យមកក្រោមទៀតគិតសពមើលទៅស្ដាយក្រោយអញគួរទៅលោកគ្រូដងច័ន្ទនេះឧបមាអញ្ចឹងណាហើយដល់ទៅពេលអញ្ចឹងទៅគេឲ្យកំពុកប៉ុនដល់កំពុកប៉ុនដូចជាអពតកសិទ្ធិអពតកសិទ្ធិមានទ្រព្យសម្បត្តិច្រើនប៉ុន្តែអត់ហ៊ានចាយរិះខំបាយចុងកនទឹកជ្រក់ហើយបាំងផ្លឹកថ្នោតចាស់ពាក់ស្បែកជើងចាស់ខោអាវចាស់រិះខំស្រាប់តែស្លាប់ចោលទ្រព្យទៅរត់យកទាំងអស់អានន់ឆ្ងល់ទទួលសួរព្រះអង្គខ្ញុំព្រះអង្គឆ្ងល់
ปตกะเศรษฐีล้างจีเศรษฐีให้อัดเมียนโกนเนี่ยเฮ้ยกรอบสมบัติร้านอัดเฮียนใจแล้วสลับรอดเดียวต่างอ๋อจงสัวทางกวาดเธอบนไหนบานการจีเศรษฐีเฮ้ยแฮดไอ้บานจีกอดมันพร้อมใจกรอบนั่งบานองถามนอนเลยนองไว้เธอบอลกวาองตีใบกวาองตีใบยังไม่เธอบอลเอาให้สดายกราวกอยสดายกราวกาลปีมนเสียพลาดักบาดโลกเสียพลานะปีมวยเอาไปโยบายแต่ดักบาดไปเจกระพุทธปเนียนสแคร์สิไข่ดักบาดรวยหอยเปียกร้อยกอยสดายโลกแต่นี้เมียนประโยชน์โดยตกใบไอกรรมมาโกอันซีหอยเมียนกำลังเพื่อกายไปโลกประเคนหอยแต่วัดอหลิงเมียนเป็นอะไรช่วยซุ่มช่วยดออันซะสดายอะไว้มันกลัวไอ้โลกชันซะโดยตกใบกรรมมาโกอันซีเมียนกำลังเพื่อกายอันสดายกราวแต่ปนแน่กรมแต่โยตรวจเกล้ามาเธอตรวจล้วนท้องบ้านจิตล้วนเกิดมาเชียร์สิทธิ์ให้ดาวเชียร์ลาเวอร์ตินปันแต่สดายกราวนั้นเวทเชียร์อันเฮียนใจริธรรมตีบ่มพอดหลับเจ้าตรวจโกนก็ขมิ้นตรวจก็รอดยอแน่จังเนี่ยเวอร์ตินจังไอ้บ้านบนละอแมนเตนนั้นประหยัดเจตนาตั้งสมัยยันเลยยืนกับบ้านตัวสวายนิโรโดยสมัยเปรี้ยจังบ้านอาตมาถ้าบ่ยืนคาพี่เจตนายืนอ้อยละอสมใบโกตรักผู้ทรงเก่าเลิงดอลลาร์จะไต่ก็หอมสิทธิ์เจี๊ยจองก็ได้ปองนึงแต่ลูกแต่สาวทางบ้านอ่านอีก2 รอบมันออกได้นะโยมนะเจ้าก็หอมเตนมาปนังให้เรื่องไงมันบานให้จำนายประสองลูกศึกษาเรียนโซนเปรียปริยัติแต่พอตรงเปรียวินัยเนี่ยใบปันนะโยมนะกระปงสบายทงปันเรื่องครบตื้อกระปงสบายจงรอมจงเรเมียนสังสาจงเมียนสนายหาจงเมียนตรอกสมบัติจงลังยูลังสักปันเป็นโลกสกจัดแดกปองมันเป็นไอเกะแกะแงะนั่นกรมพลนาที่ตัวบุตรดักสวายซีวีโรกาเงียขยมเจปลายเจสังสกรักตีมันตัวเลยปันดาหายเป็นโลกเมียนในไซสลายศาสนาเมาคอมติงกะแกะแงะคอมเรียนวัยปันแนกัวแต่ทานในช่วยเธอกาเงียโรตรอกสมบัติปันโลกเลี้ยงปองกาสบายเกมเมียนคือจะเจ๊กรุบมดรมาไอสกจัดอดไปเรื่องเงี้ยกี่รวมแทะได้ลังทงตะเล็กเป็นภูมิไอ้ก็จะกัดบองมันบานเลยแทะได้เกมมาต่อสู้เรียนปลายเรียนวินัยเรียนสร้างสตรักโอ้โยมไอ้ภาษาโยมอดในสายตึกบัวมือแต่เบิกบัวบานแต่มาขายอาตมาถวายกุ้งโยมในแต่มาตึกบานในตึกวันยัยใหม่วิโอในกาเต้ไปจังลูกต่อสู้ปนแน่นี้เพื่อบอลจะมวยประสองบานเป็นไงเอาจะจัดเรียกปลามาลอยปนแน่เรื่องลูกว่าขาดประมาณสมมหาเทระช่วยผมเป็นสมเตรียมเรียนสาธุนไทยโพนจังยันโยมปดไว้สั้นตั้งจัดเอาจอบต่างออกนี้โยมนะเชื่อไปใช้บนทมจังเงี้ยหนึ่งโคตรอารมณ์ลูกโอนมันดึงลงจันนี้ดักน้อมจำกับตัวเรากันนะคอมเอาไปแค่ง่ายประมาณยุบมาดันอัดบายอัดโอ้เด็ดตื้ออารมณ์นี่ตื้ออารมณ์นู้จีบใส่เนี่ยอุปมาอุติหอโดยลูกโอนเปรียบเทียบเก่าวัดสานแต่ได้ยังกระปงแต่ได้นาละใบยังเรียนโยมพุทธบริษัทเจ็ดง่ายมันสลายโอ้ยรอบอ่านตกยันก็ให้ตกจัดอย่างไม่ตกจัดหาโอ้ยลูกมาจากเอานังติสนาตัวเมียนโคเมียนอยู่นี้ประกาศจีบบัวเอามาจีบได้ให้สาบดาลงเอานังสักโปรดเอาอัดมาลืมก็จะจีบเงินจูดอีกเฮ้ยเด็กคนประมาณง่ายนี่กับนานเล่นเคลียนไปเคลียนตึกนุ่งจนได้ได้กำล้วนลูกบอกนังสักđâu thì mà chẳng nhớ lên trong thưa bон thưa tiền đây ta nói nè rồi sẽ lành lột tì na về là bay về nước chọp chặt lột vào năng go là lột vào năng sắc pro tấu lên liền bài tất nung như này đi từ chân từ rồi mới ở lột hài bẩn nhắc thưa tiền hơi hay thân ăn sập con chặt chắc bàn phò là mạch đài lột hài sủi óc này năngอันนั้นแจเมียนมนุษย์มวยนั้นเมียนตรอกสมบัติชราญโฮเฮียปนมกเมินใส่ยนเลยไอ้กระปิงเมื่อแต่หิงหามไอ้คล้วนด้วยหน้าตาจันจนตาอดตั้งใจขนาดทองมกไอ้กระยัยอันนั้นมาปิดเวอร์บอลเวอร์เตี้ยนปนเมียนจัดขัง
ในเมียนสดักมาอ่องโยมปีจนวนโบราณนะก็จะสดักเมียนยัวสะเมียนอำนาจครั้งปนยัยปีมุกทำไมเราจะยุ่งมาเชียงธรรมาตีอันนั้นเมาปีไอเมาปีเธอบนขั้งกาปีไงมวยน้องกีไฮกระทันไอ้กอดนั้นจีเนกรอจอมเธอไฮกระทันเกขมิ้นลอยยบลุกตำไรมาด้อมฉลักวืมปงมาจุลการไฮกระทันเกวืมเมียนาปุ่นละมัวหมดยำตราเยอะได้มั่งนั่งกระทันไปเดียปันเมดได้งอกอาญากรอละหามเข่าเขาอ่านมาถือบอนเอ้ยกระทันเกปันเมดได้ไฮกระทันเกได้ไอ้เนี่ยข้างน้องไม่กลมแต่จอกอันแหงขนาดไปเอารวมบอลอะไรมาให้พร้อมมาจอกบอลนักขังนะไฮกระทันมุกไปเยอะมั่งปีแต่โบ้งอาจารย์เตยอันนโมตอนนี้ก็จะสาธุตอนเราไปพาเอาจังก็ขังนะมั้งเลยสาธุเลยไอ้จงเอาไว้เอาไปจบบอลเตยเฟี้ยตั้งมุกไปเยอะคือบอลมุกไปเยอะดาวแต่เป็นบานบอลนั้นสลับเตยแต่การทานซัวดาวเราจอกไปทานซัวมาการจิมนุบานที่สบายโยมอยมุกมือบานในเอาถุงเยอะมองมุกไปเยอะจังบานแหลกลาคือบอลมุกข้างไงเนี่ยเชื่อสดายเอาจังลูกได้จังอาจารย์เนี่ยอาจารย์เธอจังทั้งเดือดทางน่ะลูกนั้นเธอจะคนแรกสดายมังปันกวัดเมียนเทียนนะมนุษย์นั้นสมบูรณ์รอบสมบัติปันไตมุกอักษรสะอาดเต็มมาไปเธอบอลข้างเห็นไหมโยมนะจังโยมประหยัดได้ก็มาเธอบอลตั้งข้างตั้งกันยัยให้เมียนขนมพุทธศาสนายืนก็เมียนในบองโปรปีเนี่ยเวอร์บอลได้แต่การทานขอกนี้มาไปตัดเจ็ดมวยอัดคันมวยคันทางได้นะโยมนะให้ตอนนั้นเนี่ยเวอร์บอลมกสะอาดโรสีทูให้การล้างมกสะอาดจังบานกีฬาเวอร์บอลมกสระโรสีทูเธอบอลมกจูโรสีตั้งนั่นแหละเธอบอลมกครั้งโรสีขาดการล้างก็ไปอดสะอาดก็จะดีจังเนี่ยครั้งเธอบอลเป็นครั้งเมียนกรอบสมบัติได้เป็นรูปอันใสสะอาดละออเตไอ้เบนเนี่ยเมียนซาลหนึ่งคล้วนตัวใบมันใส่บานเธอบอลเกได้เป็นจัดสโลดรวมตุ่มเมียนซาลท้องการล้างมารูปสะอาดเป็นอัดใส่เมียนกรอบเกได้กรอบใส่บานเธอบอลกรอบเมียนได้เป็นอัดวิจังเนี่ยได้คุยเตียนตัวจังไงยังนะที่เขาซองไปจังได้โลกสมได้ขนมกะปิถ้าไปติดเขาซองนั่งจิตมนครอบเพื่อบอลเพื่อเตียนจิตนี่สโบจึงหันนะตื่นนาก็มันงี้ดัดจึงหันได้เอาแต่เมียนกระจายอ่ะตื่นนาก็โยมยืดเจียคลาช่วยอุปธรรมมันขวาโดยใส่บลีจังตื่นนาก็สโบเรียบได้ที่ทำมาไปจิตมนนอนเนี่ยนั่งครอบเพื่อเตียนตื่นนาไปสโบจังอ่ะเฮ้ยยัยปีเนี่ยครอโลกสังอังคลาครอรอตัวใส่ชันมันบานมาตระกิยูหัวมาท่องกิยูหัวเจ้าไอ้ไม่ตัวกิเมืองคืนมาไปโคลนไอจิตมนขวาบนเขาจิตนั่งได้จำเริญอาเจียสังไงอัดลานถวายกุมเปรอัดบอได้อัดไอจังเตยเทวดามันช่วยไทยอาสาเทวดามันช่วยดักสไนหายโยมเย็ดหมาไอจังให้มาสระหัวมาจานหัวออกโดยพมมาจะกะนังเตมาแยกปีอองนั่งมาจะนอนเปรอะใบตักชั่วนั่งจงกอมันละเฮาไงหน้าก็ตักชั่วนั่งจงกอได้ให้เอาแต่กินดักเวียนโซนมนเวียนบอลเอาแต่ตอนเวียนลบจอมเนี่ยตักชั่วนี่เอาแต่ไงหน้าจอมเวียนลบตักชั่วจากแต่ไงมวยเนาะงออันไม่โกจิตนั่นเกี่ยจักเตยหน้าก็ตักชั่วให้จงกอเราไงเนี่ยไปเอาแต่เปียสิไทยเฮ้ยอันบาดแต่เปียสิไทยมาดองงานมอแต่ชุดบาดตกตั้งไปอย่างงี้เลี้ยงบาดชุดไอ้ซาปีอองนั่งสั่งมันลวกได้ผักล้างแต่เปียสิไทยชาในนาในจะมองเสียกระดอนละเปรกล้างแต่ดอลเปียสิไทยละโบลบานเนอเมื่อตั้งแต่เขมรเมื่อเรียกจอมจิงานโลกท้องอมละโบลแต่แขนเลยจังเขมรนั่งอัดบานแต่ซาบานแต่ไงบ้างเมื่อตั้งหัวไอ้บานตักชั่วจงก็รุ่งมาเปย์กันนะตักชั่วจงก็เตะได้มันถ้ามาไปเรียนจังเนี่ยแต่ความปนนักปนไปเตียงใจจังเนี่ยแต่เมียนปนพอจะมาจังได้ให้ยัยพี่เนี่ยครอมันเนี่ยเตี้ยโยมช่วยกาตานะพอจะส่งเตรียมเตปดาจะกัดจะกายเจ๊เคยต้มนะตามาไปกัดกาดักสะบัดฟกไหวกลมลูกตาโอ้ยลูกตาครอนะสมมีมาดมเนาะเอาไปชาเปี้ยนแมนสมเล็กเนาโดยโยไม่สมมีไอ้อารมณ์เตปนาในนึ่งกอยมือกอดนึ่งส้มมันรอดละไงเปรี้ยมาส้มตีดลูกตาโอ้ยส้มมีมาดมมาให้เตยทัวกาหรือเงี้ยมัดไว้กลมลูกตาส้มมีมาดมมาให้เตปนาทางมนุษย์แดกอาช่วยบ้านตัวมนุษย์นั่งกลอบปืนเตียนบิมนเมาคือบอลเมนิไซอาโยบานนะเบอร์จังอันซองกอดนึ่งซะหนังดักมีมาดมในแต่นั่งเบอร์กอดเมนิไซกอดคืนมีนั่งกอดโยบานนะ
ចឹងហើយចាប់ទៅផឹកឡើងគាត់នឹកឃើញថាអញដើរតាមផ្លូវគោកនឹងរាល់ថ្ងៃដូចជាវៀងឆ្ងាយហ្នឹងនេះអញលុយទឹកដើរកាត់តាមនេះឆាប់ទៅមកផ្លេតដល់អញ្ចឹងអញមិនបាច់ទៅតាមផ្លូវផ្ទំនៅតាទេដើរផ្លេតកាត់ខាងក្រោយនេះម្ដងនៅតាខំដាក់មាសឲ្យឯណោះដើរផ្លូវវៀងឯណោះបាត់ទៅដល់ត្រឡប់មកវិញនៅតាយកមាសទុកបាត់មកសុំទៀតហើយលោកតាអូយសុំមាសម្ដុំមកសុំមាសម្ដុំឲ្យលបាយក្រនៅទេវតាវាទៅដាក់ផ្លូវកាត់នឹងម្ដងគាត់ហ្នឹងព្រឹកឡើងដើរផ្លូវកាត់អញយកទៅដាក់មាត់ផ្លូវហ្នឹងមើលវាមាននិស័យទៅរើសបានណាវាធ្លាប់ធ្វើទៀនមកវារើសបានស្រាប់តែគាត់ព្រលឹមឡើងនឹកឃើញថ្ងៃម្សិលមិញដើរលុយទឹកពិបាកថ្ងៃហ្នឹងដើរផ្លូវគោកវិញមកដើរផ្លូវគោកនេះទៀតមានគេដាក់ដល់នោះឯងមកដើរនេះលោកតានឹកឃើញថាចុះគាត់ទៅគ្វៀងទៅរហូតមិនចឹងហើយល្ងាចមកសុំទៀតណាលោកតាអើយសុំមាសម្ដុំមកឲ្យលបាយក្រតាថាជិះផ្សងវា2ដងនៅតាមបាក់ឡើយដាក់ទាំងពីរផ្លូវមើលស្អែកដាក់នៅផ្លូវនឹងមកផ្លូវដាក់ផ្លូវនោះមកផ្លូវមើលចាំមើលគាត់បានមួយណាស្រាប់តែនេះញាក់ឡើងហ្នឹងដូចមិនសូវស្រួលខ្លួនដើម្បីចង់សុំសម្រាប់មួយថ្ងៃបាច់ទៅធ្វើការហ្នឹងហ្នឹងសុំសម្រាប់មួយថ្ងៃមិនបាច់ទៅទេទេតាថាអូជួយអត់បានមែនមនុស្សដែលអត់មានទៀនពីមុនមកចង់ជួយអាមិនក៏វាគ្វៀងរហូតអញ្ចឹងបើអញ្ចឹងញោមញាតអ្នកណាធ្វើទៀនវារត់រដូចមហាស្នេហ៍ហ្នឹងសេរីវារត់អ្នកតែមានសេរីដែរនាងរត់រត់អ្នកអាខាត់អ្នកវារកបានសាបើជាទីរត់អកញ្ញាបើទេវធីតារត់ទេវបុត្រអញ្ចឹងណាញោមណាអញ្ចឹងបានញោមញាតធ្វើបុណ្យធ្វើទៀនទៅណាក៏ជួបតែរឿងល្អហើយអ្នកដែលធ្វើអំពើអាក្រក់ហ្នឹងទៅណាជួបតែរឿងអាក្រក់ហ្នឹងចូលប៉ុស្តិ៍ប៉ូលីសញឹកញាប់ជាងយើងទៅទៀតដូច្នេះហើយញោមញាតហើយអាត្មាបានប៉ុណ្ណេះទេលឺលួសខ្វះខាតចាំស្ដាប់ពធទេសនាបន្ថែមអំពីព្រះមហាខែសុនិមន្តសាធុសិរីភោគាអ្នកមានសយោទឹកបាក់ទៅខាងទីទៀបលៀបបាក់ទៅខាងទីសិរីញោមណាអ្នកមានសិរីសួស្ដីហ្នឹងតែទឹកចិត្តគេល្អទឹកមុខគេស្រស់បំព្រងល្អលៀបសិរីសួស្ដីចូលទាំងព្រឹកព្រលឹមណាបងហើយដល់យើងព្រលឹមឡើងបើកភ្នែកមិនទាន់ហ្នឹងប្រពន្ធជេរប្តីជេរប្រពន្ធហ្នឹងលៀបសិរីរត់ចោលបាត់ញាតិញោមណាបងហ្នឹងហើយរឿងបុណ្យកុសលហ្នឹងប្រកបណាស់បងបួសជាព្រះសង្ឃនឹងហើយក៏អញ្ចឹងអូណាហ្នឹងហើយសុទ្ធតែបានកសាងទុកមកទាំងអស់អត់មានអ្នកណាមួយកើតដោយទទេទេបងដោយលោកអូនបណ្ឌិតដុងចានីពេលហ្នឹងអញ្ចឹងដែលគាត់អាចទំនាក់ទំនងអញ្ជើញពុទ្ធបរិស័ទបានមកកោះតអញ្ចឹងក៏គាត់ណាមានការធ្វើបន្ទុកអំពីកាលមុនហើយពេលនេះក៏ខំសាងនៅសេចក្តីល្អនេះបន្តទៅទៀតហូសាធវដូច្នេះក្នុងពិធីបុណ្យមហាសង្ឃទានលើកទី11អង្គហើយបាននិមន្តខ្ញុំគណៈអាត្មាភាពទាំងពីរព្រះអង្គជាមួយព្រះវិជាកោវិតសានបរិទ្ធសម្ដែងពធទេសនារបៀបពុទ្ធហាវិសាចនាគ្រា2ក៏សមគួរទៅតាមកាលវេលានៃពធទេសនាមុនបញ្ចប់សូមប្រម៉ែប្រមូលនៅកងតាមមហាកុសលដែលកើតអំពីធម្មទាននិងអមិសទានទាំងអស់នេះដែលលោកប្អូនបណ្ឌិតមហាបាសកពុទ្ធសាសនូបត្ថម្ភដុងចនីនិងក្រុមការងារបច្ចុប្បន្នដុងចនី FM 98.30 MHz រាជធានីភ្នំពេញនិងពុទ្ធបរិស័ទបានចប់នៅនេះគឺថា